ជម្រាបសួរប្រិយមិត្តនៅក្នុង Facebook ទាំងអស់ជាទីគោរពបាទស្វាគមន៍ប្រិយមិត្តទី1កឹមសុភាចង្រ៉ាមេតរ៉ាវី Music និងផាត់ឈូលីលីមហុងនិងប្រិយមិត្តជាច្រើនរូបដតៃទៀតកូនសេងមួយប្រិយមិត្ត Share វីដេអូនេះទៅកាន់ប្រិយមិត្តដតៃទៀតសាមយុទ្ធរីប្រលឹងបព្វបរោះខ្មែរដើម្បីជាតិខ្មែរនិងអានីសាលូណា American ប្រិយមិត្តស្វាគមន៍ចំពោះការវិលមកជួបគ្នាសាជាថ្មីម្ដងទៀតនៅក្នុងកម្មវិធីផ្សាយផ្ទាល់របស់ខ្ញុំនាម៉ោង9យប់ម៉ោងនៅក្នុងប្រទេសកម្ពុជាជាបឋមខ្ញុំសូមណែនាំរបៀបរៈជជែកនៅថ្ងៃនេះដូចតទៅវណ្ណរាហេងនិងយូជីលីទី1គឺការបង្ហាញប្រធានបទទី2បកស្រាយប្រធានបទទី3សំលួចម្លើយនិងបញ្ហាផ្សេងផ្សេងប្រធានបទថ្ងៃនេះលក្ខិណាប៉ាន់និងមេសាឡូវលីម៉ាមាន3សំខាន់សំខាន់ដូចតទៅទី1គឺខ្ញុំនឹងលើកយកនៅកតាប្រវត្តិសាស្ត្រដែលចិនដែលមានចំណងជើងថាចិនឆ្លើយតបស្ថានទូតចិនឆ្លើយតបនឹងស្ថានទូតអាមេរិករឿងចិនសម្រាប់ខ្មែររបបប៉ុលពតក្រន់តែពាក្យ CIA មួយម៉ាត់ចិនយកទៅលៀបលើជនស្លូតត្រង់ស្លាប់សម្លាប់ខ្មែរអស់ចិត្ត3លានអ្នកប្រធានបទទី2ខ្ញុំនឹងលើកយកសារដ៏សំខាន់របស់សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនដែលថ្ងៃនេះសម្ដេចបានចេញសារមួយថាបើចាំខ្ញុំស្លាប់បាត់ចាំចូលស្រុកធ្វើនយោបាយទាល់តែចាំជាតិក្រោយសារនេះនៅក្នុងប្រធានបទដែលខ្ញុំដាក់ចំណងជើងថាគឺជាពាក្យតក់ក្រហល់របស់ហ៊ុនសែនហេតុអ្វីប្រធានបទទី2នេះសំខាន់ប្រិយមិត្តសំខាន់ជាងគេនៅក្នុងថ្ងៃនេះព្រោះរឿងប្រវត្តិសាស្ត្រខ្ញុំនិយាយច្រើនហើយបាទស្រីម៉ៅរ៉ូសនិងស៊ីណាទុយប៉ុន្តែប្រធានបទទី2នេះនឹងសំខាន់ជាងគេប្រធានបទទី3ខ្ញុំលើកយកពីទស្សនវិជ្ជាទៅគឺបុណ្យចូលឆ្នាំចិននិងមោទនភាពជាតិខ្មែរបាទអញ្ចឹងប្រិយមិត្តមុននឹងឈានចូលទៅដល់ការបកស្រាយប្រធានបទទី1ទី2ទី3ខ្ញុំសូមប្រិយមិត្ត share វីដេអូនេះទៅកាន់ប្រិយមិត្តដទៃទៀតមករស្មីវីដេអូសូនតារាទៅដល់ទីណាការផ្លាស់ប្ដូរផ្នែកកំណត់ទៅដល់ទីនោះការផ្លាស់ប្ដូរផ្នែកកំណត់ទៅដល់ទីណាការយល់ដឹងទៅដល់ទីនោះការយល់ដឹងទៅដល់ទីណាហ៊ុនសែនចប់ទៅដល់ទីនោះស្ដាប់សូនតារាកើនប្រាជ្ញាស្ដាប់កឹមវាសនាកើតគួរក្បាលឌីសស្ដាប់ហ៊ុនសែនកើតរោគចិត្តប្រិយមិត្តប្រធានបទទី1ទី2និងទី3នឹងចាប់ផ្ដើមប៉ុន្តែមានរឿង2ខ្លែងបន្តិចជាទម្លាប់របស់ខ្ញុំខ្លែងនេះគឺដើម្បីឲ្យប្រិយមិត្ត share វីដេអូបាទថៃលីលេងនិងយូជីលីទៅកាន់ប្រិយមិត្តដតីទៀតពីព្រោះប្រិយមិត្តដតីទៀតគាត់កំពុងតែរងចាំទស្សនានិងស្ដាប់ទូរទស្សន៍របស់សូនតារានាពេលនេះពីព្រោះនៅក្នុងពេលភ្លាមៗនេះវីដេអូត្រូវការការ shareត្រូវការការ share ឲ្យបានច្រើនដើម្បីឲ្យបងប្អូនយើងដឹងគ្រឿងខ្លែង2នោះឌីកខឹមនិងស្រីគុន្ធាគឺទី1តាក់ទងទៅនឹងហ៊ុនម៉ាណែតទី2តាក់ទងទៅនឹងកែរ៉េមីឥឡូវខ្ញុំនិយាយរឿងហ៊ុនម៉ាណែតមុនថ្ងៃនេះសារព័ត៌មានមួយចំនួនបានដកស្រង់ប្រសាសន៍របស់អាដាមហ៊ុនម៉ាណែត2សំខាន់សំខាន់ទី1គឺរំលឹកគុណកងទ័ពវៀតណាមទី2គឺឲ្យប្រជាជន
ឲ្យកងទ័ពប្រុងប្រយ័ត្នកំទេចនៅការចិញ្ចឹមចិត្តផ្ដួលរំលំរដ្ឋាភិបាលទី1ការដែលកងទ័ពកម្ពុជាអរគុណកងទ័ពវៀតណាមដែលបានរំដោះគឺជាសារបញ្ជាក់នៅអត្តន័យ3យ៉ាងទី1គឺហ៊ុនម៉ាណែតក៏ដឹងច្បាស់ថាគណៈបកប្រជាជនស្ថិតនៅក្រោមអំណាចរបស់យួនចន្លោះពីឆ្នាំ1979ដល់ឆ្នាំ1989ដែលមានវត្តមានកងទ័ពវៀតណាមជាង100,000នាក់នៅក្នុងប្រទេសកម្ពុជាអានឹងគឺសារទទួលស្គាល់ដាច់ខាតពីព្រោះបើទទួលគ្រាន់តែគេប្រើពាក្យខុសគ្នាតែប៉ុណ្ណោះបងប្អូនមនុស្សលទ្ធផលនឹងការប្រើពាក្យពេលខ្លះវាអត់ដូចគ្នាដូចជាប៉ុលពតសម្លាប់ចោលគេប្រើពាក្យអប់រំយួនឆ្លៀនពៀនគេប្រើពាក្យរំដោះណាប៉ុន្តែបើទោះជាយ៉ាងណាក៏ដោយពាក្យរំដោះពាក្យអរគុណរបស់ហ៊ុនម៉ាណែតគឺបញ្ជាក់យ៉ាងច្បាស់ថាប្រទេសកម្ពុជាពិតជាស្ថិតនៅក្រោមអាណានិគមរបស់យួនយ៉ាងពិតប្រាកដមែននៅក្នុងចន្លោះពីឆ្នាំ1979ដល់ឆ្នាំ1989ដែលមានវត្តមានកងទ័ពវៀតណាមជាង100,000នាក់ចំណុចទី2សាររបស់អាដាមហ៊ុនម៉ាណែតគឺជាសារបញ្ជាក់ថាគណៈបកប្រជាជនកម្ពុជាមិនអាចប្រកែកបានពិតជាបានបង្កើតឡើងដោយយួននៅក្នុងឆ្នាំ1951មែនពីព្រោះបើយោងតាមសម្ដីនេះបញ្ជាក់ឲ្យឃើញថាចន្លោះពីឆ្នាំ1951មកដល់ឆ្នាំ1979ប្រទេសកម្ពុជាគ្មានគណៈបកណាក្រៅតែពីគណៈបកសង្គមរាស្ត្រនិយមកាន់អំណាចដែលបកកុម្មុយនីសចង់ផ្ដួលរំលំនោះគឺគណៈបកប្រជាជនកម្ពុជាទេគឺជាការទទួលស្គាល់ថាគណៈបកប្រជាជនកម្ពុជាគឺមានមេដឹកនាំជាប៉ុលពតដែលគ្រប់គ្រងដោយចិនហើយមួយចំហៀងទៀតគ្រប់គ្រងដោយយួនក្រោយមកប៉ុលពតក៏បដូរឈ្មោះគណៈបកប្រជាជនកម្ពុជាសពថ្ងៃទៅជាបកកុម្មុយនីសកម្ពុជាហើយយួនបានដណ្ដើមយកគណៈបកប្រជាជនកម្ពុជាពីរបបខ្មែរក្រហមមកវិញដូច្នេះសាររបស់ហ៊ុនម៉ាណែតគឺវាឆ្លុះបញ្ចាំងពីកត្តាប្រវត្តិសាស្ត្រនៅចំណុចទី1និងចំណុចទី2ចំណុចទី3វាគឺជាការទទួលស្គាល់ថាប្រទេសកម្ពុជាមិនឯករាជ្យមិនមានអធិបតេយ្យភាពបូរណភាពទឹកដីទេហេតុអីបានថាយ៉ាងដូច្នោះបើសិនជាហ៊ុនម៉ាណែតគាត់និយាយភាសានេះក្នុងនាមជាប្រមុខយោធាអ្នកការពារព្រំដែនអ្នកការពារជាតិកម្ពុជាតើប្រទេសកម្ពុជាមានផែនទីនិងឯករាជ្យចាប់ពីឆ្នាំណាបើហ៊ុនម៉ាណែតទទួលស្គាល់ថាប្រទេសកម្ពុជាមានផែនទីចាប់តាំងច្បាស់លាស់ចាប់តាំងពីសម័យអាណានិគមនិយមបារាំងបន្សល់ទុកនឹងទទួលស្គាល់បុណ្យឯករាជ្យជាតិ9វិច្ឆិកាចាប់តាំងពីឆ្នាំ1953ក្រោមស្នាប្រហ័សរបស់សម្ដេចតាមានន័យថាចាប់តាំងពីឆ្នាំ1953រហូតមកទល់បច្ចុប្បន្នប្រទេសកម្ពុជាគឺជាប្រទេសដែនដីអធិបតេយ្យភាព
មិនអាចរំលោភបានចុះកងទ័ពវៀតណាមជាង100,000នាក់ដែលនៅក្នុងឆ្នាំ1979តើជាអ្វីមានន័យថាឆ្នាំ1979នេះប្រទេសកម្ពុជាមិនទាន់មានឯករាជ្យភាពបូរណភាពទឹកដីនៅឡើយទេបើកម្ពុជាមានឯករាជ្យភាពបូរណភាពទឹកដីរឿងអីកងទ័ពវៀតណាមឈានចូលក្នុងទឹកដីប្រទេសកម្ពុជាបានណែអានេះគឺជាសារមួយជាសារមួយសកក្នុងនាមយើងទាំងអស់គ្នាមូលសាមគ្គីគឺជាប្រជាជនកម្ពុជាត្រូវដឹងច្បាស់អំពីកត្តានេះចំណុចទី1ចំណុចទី2ពាក់ព័ន្ធទៅនឹងហ៊ុនម៉ាណែតនិយាយពីការចិញ្ចឹមចិត្តផ្ដួលរំលំរដ្ឋាភិបាលខ្ញុំទទួលស្គាល់ប៉ុន្តែយើងអត់មានទៅផ្ដួលរំលំរដ្ឋាភិបាលទេអ្វីដែលហ៊ុនម៉ាណែតកំពុងតែនិយាយគឺជាសាររបស់ខ្មែរក្រហមបន្តិចទៀតនេះខ្ញុំនឹងលើកនៅប្រធានបទទី1និយាយអំពីសារខ្មែរក្រហមនិងសារចិនសារខ្មែរក្រហមនេះគឺជាសារលៀបពោះសម្រាប់មនុស្សគេប្រើពាក្យថាបញ្ជូនមនុស្សទៅឋានសួគ៌យកត្បូងចប់វាយមនុស្សស្លាប់គេប្រើពាក្យថាយកមនុស្សទៅអប់រំយកទៅសិក្សារៀនសូត្រយើងចង់បានបច្ចុប្បន្ននេះបងប្អូនបើទៅមើលអ្វីដែលយើងចង់បានអ្វីដែលយើងតស៊ូមតិនិងទៅមើលអ្វីដែលចេញពីមាត់ក្រុមគណៈបកប្រជាជនអ្វីដែលចេញពីមាត់សារព័ត៌មានគណៈបកប្រជាជនគឺខុសគ្នាស្រឡះខុសគ្នាស្រឡះដូចមេឃដីមកវាដូចជាអ្វីដែលប៉ុលពតនិយាយនិងអ្វីដែលប៉ុលពតធ្វើថាខុសគ្នាស្រឡះខុសគ្នាមកប្រិយមិត្ត share វីដេអូនេះទៅកាន់ប្រិយមិត្តដទៃទៀតត្រង់ណាអ្វីដែលខ្មែរក្រហមវាធ្វើគឺវាយចោលប៉ុន្តែអ្វីដែលវាថាគឺអប់រំអ្វីដែលគណៈបកសង្គ្រោះជាតិយើងចង់បានគឺការបោះឆ្នោតត្រឹមត្រូវស្ដារលទ្ធិប្រជាធិបតេយ្យអានឹងអ្វីដែលយើងចង់បានហើយសហគមន៍អន្តរជាតិពិភពលោកក៏ចង់បានអានឹងដែរ5ចំណុចហ្នឹងបងប្អូនមានអីគេដោះលែងកម្មសិក្ខារៀបចំការបោះឆ្នោតអង្គការសង្គមស៊ីវិលបណ្ដាញសារព័ត៌មាននិងការគោរពសិទ្ធិមនុស្សអានឹងដែលយើងចង់បានហើយការដែលយើងចង់បានហ្នឹងគឺយើងសរសេរច្បាស់ច្បាស់ណាស់អានទៅអត់មានច្រឡំទេប៉ុន្តែបើយើងស្ដាប់ការចង់បាននិងអានការចង់បានរបស់យើងយើងទៅស្ដាប់មាត់ដែលចេញពីហ៊ុនម៉ាណែតដែលចេញពីទីបាញ់ដែលចេញពីហ៊ុនសែនគឺបដិវត្តពណ៌ផ្ដួលរំលំបដិវត្តពណ៌ផ្ដួលរំលំអញ្ចឹងវាខុសគ្នាស្រឡះវាខុសគ្នាស្រឡះតែយកម៉ៅហើយនេះបានខ្ញុំលើកចំណុចនេះមកនិយាយពីព្រោះខ្ញុំចង់ប្រាប់ផ្ញើសារទៅបងប្អូននៅចំណុចមួយថាបើគេគំរាមកន្លែងណាកន្លែងនឹងហើយដែលជាដំបៅភុយស្អុយហើយគេព្យាយាមបិទបាំងដែលគេព្យាយាមប្រិយមិត្តបើគេគំរាមត្រង់ណាយើងចាក់ត្រង់នឹងទៅគឺអត់ខុសទេគេគំរាមដើម្បីឲ្យយើងខ្លាចពីព្រោះគេខ្លាចនៅអាចំណុចខ្សោយកន្លែងនឹងអញ្ចឹងបានជាថ្ងៃនេះខ្ញុំសរសេរសារមួយដែលមានសារៈសំខាន់នេះសារសំខាន់ហើយជាសច្ចធម៌គណិតវិជាគឺ logic សច្ចធម៌ logic តថភាពសារដែលខ្ញុំបសេថ្ងៃនេះគឺ
ការប្រមូលផ្ដុំកម្លាំងក្រោកឈរទូទាំងប្រទេសទទួលវត្តមានសមរង្ស៊ីនៅកម្ពុជាទើបជាចំណុចឈ្នះពិតប្រកបទើបតែចំណុចឈ្នះពិតប្រកបការរួបរមវាមិនអាស្រ័យនៅលើការសោតទ្រឹស្ដីដាក់ Facebook ទេការរួបរមនេះគឺជាការឈប់សោតទ្រឹស្ដីហើយបាញ់មុខព្រួញតែមួយគត់ទៅលើការប្រមូលកម្លាំងទាំងក្នុងនិងក្រៅប្រទេសដើម្បីពេលមានវត្តមានសមរង្ស៊ីនាំឲ្យមានការផ្លាស់ប្ដូរអានឹងគឺច្បាស់អត់មានអីស្រពេចស្រពិលទេអានឹងអត់មានតែរវើរវាយរឿងសោតកំណាប់ជួយហិញទៅជួយនេះស្ដាប់អត់មានទេខ្ញុំលើកចំណុចមួយហ៊ុនសែនគាត់ខ្លាចបំផុតការផ្ដុំកម្លាំងហ៊ុនសែនខ្លាចណាស់ការផ្ដុំកម្លាំងអញ្ចឹងហើយតើយើងអាចវាស់វែងការខ្លាចរបស់ហ៊ុនសែនផ្ដុំកម្លាំងតាមរយៈអីទេតាមរយៈ3យ៉ាងឬជំនួយទី1តាមរយៈសំញែងសំញែងកងកម្លាំងបើហ៊ុនសែនបញ្ចេញរត់ក្រោះសំញែងកាន់តែខ្លាំងមានន័យថាហ៊ុនសែនចិត្តចប់ហើយពីព្រោះអានោះវាការពារភាពខ្សោយរបស់ខ្លួនដើម្បីឲ្យយើងខ្លាចទី2គឺគេប្រើសារកំតិចនិងសម្លាប់សារកំតិចនិងសម្លាប់នេះដកដៃលគោលដំណងដើម្បីឲ្យយើងខ្លាចទី3បើយើងខ្លាចតើមនុស្សខ្លាចធ្វើម៉េចមនុស្សខ្លាចគឺត្រូវតែឈប់ហើយអ្វីដែលហ៊ុនសែនចង់បានគឺយើងឈប់ហើយបរិនសោគឺយើងឈប់ចុះអ្វីដែលយើងចង់បានបន្តដំណើរទៅមុខអញ្ចឹងបានតែខ្ញុំថាបើគណៈបកប្រជាជនបើទាបាញ់បើហ៊ុនម៉ាណែតបើហ៊ុនសែនបើសខេងសំឡុតត្រង់ណាសំឡុតអាចចំណុចណាចូលបងប្អូនធ្វើចំណុចនឹងទៅមិនខុសទេមិនខុសទេអត់ខុសទេព្រោះអាសង្គ្រាមចិត្តសាស្ត្រប្រជាមិត្តគណៈបកប្រជាជនណានេះខ្ញុំនិយាយម្ដងទៀតហើយនឹងសម្ដេចតេជោកាឡាអុកហ៊ុនសែនគឺស្ថិតនៅលើបាតដៃសោណារ៉ាស្ថិតនៅលើបាតដៃខ្ញុំខ្ញុំអាចមើលដឹងតែហ៊ុនសែនដើរច្រកណាហើយខ្ញុំអាចមើលដឹងតែហ៊ុនសែនភ័យរាកស្លៀកខោទឹកនោមភ័យរាកស្លៀកខោទឹកនោមរហូតមិនស្រួលក្នុងកំឡុងពេលដែលហ៊ុនសែននិយាយកំតិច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 សម្លាប់កំតិចសម្លាប់កំតិចមិនស្រួលនិយាយអញ្ចឹងណាក្នុងខ្លួនបែបពវៀននោះញ័រហើយដូចអត្រាញ់គ្រូតក្រតគ្រូតក្រតទៅដល់ផ្ទះដូខោហើយគ្រាន់ទៅដល់ផ្ទះចូលក្នុងបន្ទប់ណាផ្ទះដៃជាមួយទាបាញ់មកជាបកាច់យោអើយបាញ់ហើយបាញ់បាញ់ឯងទៅមិនបាច់ទៅនិយាយស្អីច្រើនទេបាញ់អើយមិនបាច់ទៅមានយើងគ្រាន់តែយើងគ្រាន់តែដឹកទៅហ៊ាននឹងបើករត់ក្រោះនៃកាត់ក្រុងភ្នំពេញហើយនិយាយពាក្យកំតិចពីពីម៉ាត់គឺយើងអាចកាត់កាប់ប្រទេសបានហើយរឿងអីហ៊ុនសែនមិនធ្វើឥឡូវយើងខ្ញុំសួរមើលប្រិយមិត្តមែនទេលីកំសត់មែនទេបើសិនជាហ៊ុនសែនគ្រាន់តែប្រើពាក្យកំតិចសម្រាប់ហើយបង្ហាញហើយបើករត់ក្រោះកាត់ភ្នំពេញវាធ្វើឲ្យគាត់ក្តាប់អំណាចបានតើរឿងអីគាត់មិនហ៊ានធ្វើអញ្ចឹងគោលជំហររបស់យើងអ្វីគោលជំហររបស់យើងគឺកុំខ្វល់នេះខ្ញុំឆ្លើយតបទៅហ៊ុនម៉ាណែតទេកុំខ្វល់រឿងហ៊ុនម៉ាណែតថាបដិវត្តពណ៌បដិវត្តបោតបដិវត្តពូកបដិវត្តពងអីហ្នឹងកុំឆ្ងល់កុំឆ្ងល់គេថាផ្ដួលរំលំឬក៏ធាក់អីមិនបាច់ទេ
គេថាអញ្ចឹងបើយើងខ្លាចយើងមិនឈប់អាគេឈប់អានឹងគេចង់បានអាយើងឈប់នឹងតែយើងនឹងច្បាស់ណាស់ថាយើងស្ដារលទ្ធិប្រជាធិបតេយ្យអានឹងយើងត្រូវស្គាល់ឲ្យច្បាស់ជំនួយស្ដារលទ្ធិប្រជាធិបតេយ្យរៀបចំការបោះឆ្នោតបើប្រជាជនបោះឲ្យបាក់ណាបាក់ទៅអានឹងគឺជាចំណុចដែលយើងចង់បានហើយរឿងចំណុចដែលគេលៀបពណ៌អានឹងបើគេលៀបពណ៌កាន់តែខ្លាំងបើគេស្រែកកាន់តែខ្លាំងបើគេគម្រាមកាន់តែខ្លាំងបើគេសម្លុតកាន់តែខ្លាំងត្រង់ចំណុចកន្លែងណាចូលយើងទៅចាក់អាចំណុចហ្នឹងទៅគឺអត់ខុសទេមូលហេតុដែលគេស្រែកមូលហេតុដែលគេគម្រាមនិងសម្លុតដោយសារតែគេខ្សោយអាកន្លែងហ្នឹងឥឡូវយើងសួរមើលហ៊ុនសែនដែរខ្លាចហ៊ុនសែនដែរខ្លាចក្រុមអត្រឹមត្រូវហ៎ឥឡូវឆ្លើយមកណាលក្ខណៈប៉ាន់អត់មូលហេតុអីព្រោះក្រុមអត្រឹមត្រូវគឺជាក្រុមព្រុសខំសំរងស៊ីនិងក្រុមសោតកំណាប់ប្រជាធិបតេយ្យសោតកំណាប់បញ្ចេញមតិមិនមែនជាក្រុមដែលតាំងចិត្តមោះមុតប្រមូលកម្លាំងមុតស្រួចទៅបដិងជាមួយសំរងស៊ីទេមែនទេហ៊ុនសែនតែខ្លាចក្រុមហ្នឹងឯងហើយហ៊ុនសែនចូលចិត្តរហូតទៅបោកគេថាហ្នឹងប្រជាធិបតេយ្យទៅទៀតសួរតើហ៊ុនសែនខ្លាចគណៈបកអេអត់ទេកណបកដូចជាក្រុមអីពីគ្រោះយោបល់អីហ្នឹងគាត់មិនខ្លាចទេហេតុអីពីព្រោះពួកហ្នឹងវាអត់មានកម្លាំងអាហ្នឹងឲ្យច្បាស់មែនទេសខននិងបងព្រំបង5វាអត់មានកម្លាំងអីចុះហេតុអីបានហ៊ុនសែនខ្លាចកណបកសង្គ្រោះជាតិកម្លាំងកម្លាំងប្រជាជនកលាស់នៅជាងកលាស់នៅកោហើយជាបកកម្លាំងប្រជាជនជាងកន្លះនគរហេតុអីបានយុហ៊ុនសែននៅកាន់អំណាចដោយសារកម្លាំងនឹងវាខ្លាចវាអត់បដុំអញ្ចឹងហ៊ុនសែនក៏ខ្លាចអីជាងគេខ្លាចអាជាងកន្លះនគរនឹងវាបដុំអញ្ចឹងយើងត្រូវធ្វើម៉េចធ្វើឲ្យអាកម្លាំងដែលមាននឹងវាបដុំគឺងាយយល់ប្រិយមិត្តអានេះ logic គណិតវិទ្យាជាគ្នាស្ថិតិចេញមកគឺអត់មានអីខុសទេឥឡូវយើងសួរមើលតើតើបច្ចុប្បន្ននៅក្នុងប្រទេសកម្ពុជាកម្លាំងដែលគ្រប់គ្រងសង្គ្រោះជាតិនិងកម្លាំងដែលគ្រប់គ្រងហ៊ុនសែនមួយណាខ្លាំងជាងកម្លាំងគ្រប់គ្រងសង្គ្រោះជាតិខ្លាំងជាងប៉ុន្តែដោយសារតែហ៊ុនសែនគាត់លាអាកំតិចកំតិចសម្លាប់កំតិចសម្លាប់ចាប់ដាក់គុក2 3នាក់បើយករត់ក្រោះបើកាត់ផ្សារអានេះហ៊ុនសែនគាត់ធ្វើប៉ុណ្ណេះឥឡូវចាំណាទី1គាត់ប្រើសារកម្រាមកំតិចសម្លាប់កំតិចសម្លាប់កំតិចសម្លាប់បដិវត្តពណ៌ផ្ដួលរំលំកំតិចសម្លាប់បដិវត្តពណ៌ផ្ដួលរំលំគាត់ប្រើហ្នឹងហើយគាត់ដែរដើម្បីយើងខ្លាចទី2គាត់ដឹករត់ក្រោះកាត់ផ្សោអស់ស្អីតែហ្នឹងគេថាតិវីកងទ័ពរត់សែនទៅហើយអត់តែចេញរត់ក្រោះញឹកទៅហើយបាទនេះហ៎ទី3គឺគេចាត់ដាក់គុកបងប្អូនមើលណាបើមិនបងប្អូនទៅមើលណាចាន់វាសនានឹងអាមុំបងប្អូនទៅមើលអាកន្លែងនេះថាហ៊ុនសែនអត់មានធ្វើអីក្រៅពី3ហ្នឹងបើថាធ្វើខុសពី3ហ្នឹងណាខ្ញុំកោសកោសហើយចំណុច3ហ្នឹងគឺចំណុចដែលហ៊ុនសែនខ្លាចទី1បងប្អូនម្ដងទៀតទី1គាត់ប្រើពាក្យចិត្តសាស្ត្រដូចជាពាក្យកំតិចសម្លាប់បដិវត្តពណ៌ផ្ដួលរំលំព្រោះបើកណាយើងលឺអាហ្នឹងយើងថាចុំតិចគេចោតអញបដិវត្តពណ៌ហើយយើងខ្លាចថាបើគេចង់ចោតចាប់យើងបដិវត្តពណ៌យើងផឹកទឹកអំពៅគេចោតតែមិនបាច់ទៅខ្វល់ទេឲ្យគេថាថាទៅណាបើគេថាចិញ្ចឹមចិត្តផ្ដួលរំលំអាហ្នឹងគេថាតែយើងចិញ្ចឹមមែន
យើងចិញ្ចឹមចិត្តផ្លាស់ប្ដូររបបផ្ដាច់ការអត់ខុសទេហ៊ុនម៉ាណែតគាត់និយាយយ៉ាងផ្ដាំទៅយើងចិញ្ចឹមចិត្តផ្លាស់ប្ដូររបបផ្ដាច់ការតែប៉ុណ្ណោះតាមរយៈការស្ដារលទ្ធិប្រជាធិបតេយ្យការបោះឆ្នោតត្រឹមត្រូវក៏ខ្លាំងបោះឆ្នោតទៅណែចំណុចទី1គឺគេប្រើនឹងចំណុចទី2គឺគេបើករົດក្រាស់និងយោធាកាត់ក្រុងភ្នំពេញចំណុចទី3គឺប្រិយមិត្តនរណានរណាក៏យើងមើលឃើញគ្រប់គ្នាដែរដូចខ្ញុំអានមិញចំណុចទី3ហ្នឹងអានឹងច្បាស់ជាងគេបងណែគឺចាប់ដាក់គុកហើយហ៊ុនសែនចាប់ដាក់គុកហ្នឹងមានន័យថាម៉េចទេចាប់ដើម្បីឈប់ចាប់ហ៊ុនសែនណាគាត់ខ្លាចមនុស្ស1000នាក់ដែលចូលគុកគាត់ចាប់5នាក់ដើម្បីឲ្យ1000ហ្នឹងវាខ្លាចអញ្ចឹងបានជាយើងត្រូវមានយុទ្ធនាការដើរចូលគុកពេលដែលមានវត្តមានសំរងស៊ីនៅក្នុងហ្នឹងហើយមិនបាច់យកគុកមកគម្រាមទេបើយើងដើរចូលគុកហើយបើគេថាចាប់ដាក់គុកថាអើចាប់ទៅបើកម្លាំងយើងខ្លាំងយើងតដៃមុននឹងឲ្យគេចាប់វាបែកញើសដែរហ្នឹងហើយវាត្រូវមិនចឹងបើថាកម្លាំងយើងមកលៀនហើយឲ្យគេកសោបចូលគុកអាម៉េចកម្លាំងមកលៀនហ្នឹងទៅតដៃនិយាយឲ្យត្រង់ចឹងបងបើមកចោតតដៃរើចូលចាប់រើធ្វើម៉េចឲ្យតែចាប់មកលៀននឹងបានរើរើតតែរើលែងរួចពូអានេះសម្ដេចតេជោក៏ខ្ញុំរៀនពីគាត់ខ្ញុំរៀនពីគាត់គឺរបបកុម្មុយនីសគេថាទីណាមានការជិះជាន់ទីនោះមានការរើបំរាស់ប្រជាមិត្តយកទ្រឹស្ដីសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនពីតែគាត់នៅកាន់របបកុម្មុយនីសនឹងមកនិយាយទៅអញ្ចឹងបើយើងមានកម្លាំងមកលៀនណាបើគេចាប់យើងរើរើអស់លទ្ធភាពរើតតែរើលែងរួចអានឹងចាំយើងចូលគុកអាយើងដើរចូលគុកមែនប៉ុន្តែយើងត្រូវរើពួកគុកវាមិនមែនតាណាតាណាសិតតែមានដើរចូលងាយងាយណាមែនទេគុកសម្រាប់ដាក់អ្នកដែលរើអត់រួចឥឡូវយើងសួរមើលគុកសម្រាប់ដាក់នៅណាសម្រាប់ដាក់អ្នកដែលរើមិនរួចអ្នកមុននឹងគេចាប់យើងដាក់គុកទៅធ្វើអីគេចាប់ដាក់ខ្នោះតើបងប្អូនមើលដើម្បីកុំឲ្យយើងរើបើសិនបើប៉ូលីសចាប់យើងដាក់គុកហើយយើងដឹងមុនយើងរត់រួចតើយើងឈរឲ្យគេចាប់ឬយើងរត់យើងរត់អញ្ចឹងបើសិនគេចាប់យើងរើរួចយើងរើយើងដឹងថារើទៅរួចត្បល់ក្រោមដីយើងអាចដូចថាដាច់ជួដំដិនណាគេចាប់មកយើងត្បល់ក្រោមដីត្បល់ក្រោមដីត្បល់ក្រោមទឹកតើយើងឈរឲ្យគេចាប់ឬក៏យើងត្បល់ក្រោមដីអតិហោចឹងយើងចេះសិលយើងត្បល់ក្រោមដីអញ្ចឹងកម្លាំងយើងបើថាមកលៀនអ្នកណែណាយើងរើរហូតតយើងរើរួចរើតរើរួចបាទនឹងសួរតែប្រកែកទេយើងទៅខ្លាចអីកម្លាំងយើងច្រើនជាងគេថាអេលោកគ្រូនិយាយអញ្ចឹងតិចគេថាថាទៅណាអាមិនខ្លាចគេថាផ្ដើមចេញពីខ្ញុំនៅថ្ងៃនេះបងប្អូនមិនខ្លាចគេថាផ្ដើមចេញពីខ្ញុំនៅថ្ងៃនេះបើគេថានឹងគេថាយើងខ្លាចដល់ពេលយើងឈប់បើយើងឈប់អានឹងគឺគោលលំដងរបស់គេប្រើតែពាក្យសម្ដីកំតិចសម្លាប់កំតិចសម្លាប់នឹងកាត់អំណាចបាន50ឆ្នាំប្រធានបទទី1ប្រធានបទទី1បតិកលាគ្នាប្រិយមិត្តមុននឹងឈានចូលប្រធានបទទី1សំខាន់នេះប្រិយមិត្ត share វីដេអូនេះទៅកាន់ប្រិយមិត្តដទៃទៀតវីដេអូសូនតារាទៅដល់ទីណាការផ្លាស់ប្ដូរផ្នត់កំណត់ទៅដល់ទីនោះការផ្លាស់ប្ដូរផ្នត់កំណត់ទៅដល់ទីណាការយល់ដឹងទៅដល់ទីនោះផ្លិច
មុននឹងឈានចូលទៅដល់ប្រធានបទទី1រឿងកែរ៉េមីរឿងខ្លីនេះខ្ញុំក្រាន់ទៅផ្ដាំទៅតែចេះកែរ៉េមីប្រើប្រាស់ដាវធ្វើសង្គ្រាមសម័យសពីវុធទំនើបហើយបានថាអញ្ចឹងកែរ៉េមីប្រើប្រាស់យុទ្ធសាស្ត្រខ្មែរក្រហមក្នុងសម័យ Facebook កែរ៉េមីប្រើប្រាស់យុទ្ធសាស្ត្រថ្លែងសារតាមសេចថ្លែងសារតាមសាច់សេចក្នុងសម័យអ៊ីនធឺណិតបច្ចេកវិទ្យាទំនើបហើយមកថាចឹងអ្វីដែលគាត់លើកឡើងនឹងគឺវាត្រូវហើយនៅក្នុងរបបប៉ុលពតឬក៏នៅក្នុងរបបកាលពី20ឆ្នាំមុនគាត់ថាកម្ពុជាប្រកាសអំពីការជោគជ័យជ័យជំនះនៅមុខអង្គការសហប្រជាជាតិចំពោះការការពារការចោទប្រកាន់ថាកម្ពុជារំលោភសិទ្ធិមនុស្សតើអានឹងត្រូវហើយប៉ុលពតខ្ញុំលើកម្ដងទៀតវិសុខ្មែរក្រហមផ្សាយតែមិនទេបងប្អូនឥឡូវនេះយើងកំពុងតែចាប់បានពួកអាខ្មាំងពួកអាយ៉មយួនជាបន្តបន្ទាប់យើងបានវាយបែកសមរភូមិពួកអាខ្មាំងយួនហើយពួកអាខ្មាំងយួនវាកំពុងតែរត់ប្រសេកប្រសាទហើយយើងចាប់បានឆ្លួយសឹកចំនួន15នាក់រឹបអូសយកអាវុធចំនួន50ដើមយកអង្គរបានចំនួន2បាវហើយបានកាន់កាប់ទីតាំងភូមិសាស្ត្រស្រែថ្លុងជាស្ថាពរកងទ័ពយើងបានធ្វើការប្រយុទ្ធយ៉ាងស្វាហាប់មកស្ទុះក្រោយមកកន្លែងផ្សាយហ្នឹងអាកន្លែងផ្សាយហ្នឹងយួនវាយយកបាត់យួនវាយយកបាត់ហ្នឹងណាបាត់មកទាំងទៅអាហ្នឹងវាជុះខ្មែរក្រហមដូចអ៊ីរ៉ាក់នៃសដាមហ៊ូសេនចឹងដែរសដាមហ៊ូសេនទូរទស្សន៍មួយជំនាន់ហ្នឹងមនុស្សជឿឥឡូវបងប្អូនមានអីទៅវ៉ះឥឡូវមកខ្មែរក្រហមនិយាយចឹងបងប្អូនមានអីទៅវ៉ះបងប្អូនស្ដាប់ទៅទួយកងទ័ពនឹងមានទឹកចិត្តអូមែនវិញខ្ទេចហើយយួនគេថាចាប់បាន15នាក់រឹបអូសយកបានអាវុធ50ដើមយកបានអង្គ2បាវហើយបានគ្រប់គ្រងភូមិសាស្ត្រទាំងស្រុងតែបែរមួយម៉ោងក្រោយមកតំបន់ដែលថាហ្នឹងណាអាហ្នឹងយួនវាយកាន់កាប់បាត់យើងមិនយើងមិនដឹងមិនយើងមិនដឹងទេចុះឥឡូវយើងដឹងអស់លីងហ្នឹងហើយទៅយកអាហ្នឹងមកទៀតអាហ្នឹងស្រាតខោយីគ្នាដូចកែរ៉េមីដែលខ្ញុំថាគាត់ប្រើដាវគាត់ប្រើដាវដបងពីកណាត់ទៅវាយក្នុងសង្គ្រាមសពីវត្តចូលដកដាវមកព្រោះអានឹងវាខ្លាំងបានជំនន់សាមកុកថាជំនន់អ៊ូសាមគួយថាអានឹងស្អីបាញ់ព្រួយនឹងអ៊ូសាមគួយថាការីមីហើយយកមកបាញ់ទៀតថាជាមួយដកព្រួយណាអញដកព្រួយណាអញដកព្រួយអ៊ូសាមគួយនឹងណាបាញ់មីស៊ីលអាមេរិកឲ្យខ្ទេចណាទៅបាញ់មិនកើតឥឡូវនឹងថាអញ្ចឹងណាបានតែអត់មាន Facebook បានតែមនុស្សវាអត់ដឹងទេបានតែខ្មែរនឹងកាលជំនាន់មុនវាមានទូរទស្សន៍អញ្ចឹងបានគណៈបកប្រជាជនគេខ្លាចទូរទស្សន៍សោណារាបងប្អូនដូចថាទូរទស្សន៍សោណារានឹងស្រាតខោថាកំឡុងពីមុនមកបើគេថាកែមលៃបើអត់ Facebook កែមលៃស្លាប់នឹងកង្កែបលេបឥឡូវបងប្អូនទៅមានអីប្រៀបធៀបបើទូរទស្សន៍ទាំងអស់ថាអញ្ចឹងថាអញ្ចឹងដូចអ៊ីរ៉ាក់ដែរសារ៉ាមូសេគេថាកងទ័ពចក្រពត្តិអាមេរិកកំពុងតែស្លាប់ជាបន្តបន្ទាប់ណារត់ក្រោះរបស់កងទ័ពអាមេរិកកំពុងតែឆេះហើយគេមិនដឹងថតកុនទុកកាលណានេះប្រចាំងតាមទូទុះឃើញទៅហ៊ានអាមេរិកនឹងពុំមកផ្ទុះឆេះខ្ទេចណាគេថាអូឥឡូវនេះទទួលបានជ័យជំនះជាបន្តបន្ទាប់ហើយស្រាប់តែបានតែជា5នាទីសារ៉ាមូសេគាត់និយាយហើយហ្នឹងណា5នាទីកន្លែងផ្ទះដែលគាត់ថ្លែងហ្នឹងឆេះបាត់ដល់យើងមើលព័ត៌មានផ្សេងគេថាស្ទះសារ៉ាមូសេឆេះបាត់ហើយ
អាមេរិកតម្លាក់គ្រាប់ត្រូវគេសួរអេឆេះមិនបើគាត់ទៅនិយាយថានៅកងទ័ពអាមេរិករត់បានរត់ក្រោះបាញ់ឆេះអស់ប្រមាណហ្នឹងតែអាហ្នឹងកែរីមីទៅហួសសម័យហើយគីមណៃចៅនិងអ៊ុំអូនហួសសម័យហើយជឿខ្ញុំទៅណាបើតាបើយល់ថាប្រជាជនល្ងីល្ងើទៅណាខ្ញុំថាបើហ៊ុនសែនដើរចែក Facebook ចេះទៅដើម្បីឲ្យអាប្រព័ន្ធផ្សព្វផ្សាយនៃរបស់គណៈបកជាជនណាខ្ញុំលើកទឹកចិត្តនឹងហើយឲ្យសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនទិញទូរស័ព្ទ smartphone ចែកគ្នាម្នាក់ទាំងអស់មកគ្រួសារ5មកគ្រួសារ5យើងធ្វើគោលនយោបាយហ្នឹងហើយចែក smartphone នឹងបង្កើត Facebook ទាំងអស់ប្រជាជនកម្ពុជាប្រមាណ16លានអ្នកហ្នឹងឲ្យមាន Facebook ទាំង19លានអ្នក16លានអ្នកហើយឲ្យកែរមីគាត់និយាយអញ្ចឹងចប់អានេះបានចូលណាប្រតិបត្តិសំខាន់ព្រីជមិតចិនឆ្លើយតបទៅនឹងសហរដ្ឋអាមេរិកស្ថានទូតចិននៅក្រុងភ្នំពេញឆ្លើយតបនឹងស្ថានទូតអាមេរិកនៅក្រុងភ្នំពេញស្ដីពីរឿងចិនសម្លាប់ខ្មែរក្នុងរបបខ្មែរក្រហមណែដែលខ្ញុំព្រីជមិតឲ្យយើងវិភាគមើលខ្ញុំអត់ចង់និយាយរឿងប្រវត្តិសាស្ត្រពីព្រោះវាគ្រាន់តែជារឿងប្រវត្តិសាស្ត្រពីព្រោះបើនិយាយពីរឿងប្រវត្តិសាស្ត្រអាមេរិកទម្លាក់គ្រាប់បែកនៅជប៉ុន2គ្រាប់ស្លាប់អស់បើនិយាយពីរឿងប្រវត្តិសាស្ត្រណាប៉ូលេអុងវៀតទីអឺរ៉ុបរហូតបច្ចុប្បន្ននឹងអឺរ៉ុបក៏អត់គុំគួនគ្នាផងបើនិយាយពីប្រវត្តិសាស្ត្រអាល្លឺម៉ង់ធ្វើសង្គ្រាមលោកលើកទី2វៀតទីពេញអឺរ៉ុបនិងពិភពលោកសម្លាប់មនុស្សជាង40លាននាក់ឥឡូវហ្នឹងនៅអឺរ៉ុបហ្នឹងគេអត់ទៅកាប់អាល្លឺម៉ង់ផងបើនិយាយអំពីប្រវត្តិសាស្ត្រខ្មែរយើងធ្លាប់ជាមហានគរទឹកដីកម្ពុជាក្រោមសុរិន្ទគឺជាខេត្តរបស់ខ្មែរឥឡូវគឺវាចប់ហើយប៉ុន្តែហេតុអីបានជាសុកសុករដ្ឋាភិបាលចូលចិត្តតែចាក់អាមេរិកគឺដើម្បីបោកបងប្អូនឲ្យទៅស្អប់អាមេរិកក្នុងកំឡុងពេលដែលគណៈបកប្រជាជនទាំងអស់អត់ដែលមាននរណាបញ្ជូនកូនចៅទៅចិននេះគឺបញ្ជូនកូនចៅទៅតែអាមេរិកបោកទី1ខ្ញុំឲ្យប្រិយមិត្តពិនិត្យប្រវត្តិសាស្ត្រហើយមើលជាក់ស្ដែងទាំងអស់គ្នារឿងអាមេរិកទម្លាក់ក្របែកគេថាអាមេរិកព្យាយាមបិទបាំងប្រវត្តិសាស្ត្រមានណាបិទបាំងបងប្អូនរឿងអាមេរិកទម្លាក់ក្របែកនៅតាមព្រំដែនកម្ពុជានៅសង្គ្រាមវៀតណាមដោយសារកងទ័ពវៀតមិញកងទ័ពយកកងរបស់វៀតណាមនឹងវាប្រើប្រាស់ទឹកដីខ្មែរដើម្បីជ្រកប្រឆាំងនឹងអាមេរិកអាមេរិកវាត្រូវតែកម្ចាត់ពីព្រោះវាធ្វើសង្គ្រាមជាមួយពួកហ្នឹងអានឹងរឿងមួយប៉ុន្តែរឿងនេះខ្ញុំបាននិយាយកាលពីម្សិលមិញវាជារឿងប្រវត្តិសាស្ត្រសង្គ្រាមត្រជាក់មិនក៏មិនទៅបន្ទោសរុស្ស៊ីបើរុស្ស៊ីមិនដាក់អធិបុលនៅលើស្រុកយួនការច្បាំងគ្នានឹងក្រែងច្បាំងគ្នារវាងរុស្ស៊ីនិងអាមេរិកតើហើយអាមេរិកក៏ទៅបន្ទោសតាអាមេរិកហើយអានឹងបាញ់គ្នាទៅមកនៅលើពិភពលោកជាងនេះសង្គ្រាមនៅអឺរ៉ុបសង្គ្រាមនៅអាហ្វ្រិកសង្គ្រាមនៅអាស៊ីសង្គ្រាមនៅជប៉ុនសង្គ្រាមនៅទ្វីបផ្សេងផ្សេងសុទ្ធតែជាកត្តាប្រវត្តិសាស្ត្រដែលចប់ទៅហើយអានឹងយើងត្រឡប់ទៅចុះគេមិនដែលលាក់បាំងថាប្រវត្តិសាស្ត្រ
ទាំងអក្សរអង់គ្លេសក្តីប្រវត្តិសាស្ត្រខ្មែរក្តីណាទេវបុត្រមុខស្រស់មិនដែលលាក់បាំងរឿងអាមេរិកទម្លាក់គ្រាប់បែកនៅតាមជាយដែនកម្ពុជាសម្រាប់ពួកជាកង់ទេបងប្អូនដែលឃើញពីណាលាក់បាំងអត់ទេឯកសារស្រាវជ្រាវមកសេរីប៉ុន្តែអារឿងចិនសម្រាប់ខ្មែរនៅពីក្រោយខ្នងប៉ុលពតអាហ្នឹងបានវាលាក់បាំងអាគួយទីដាអាហ្នឹងបានវាលាក់បាំងហើយខ្ញុំធ្លាប់លើកឯកសារស្រាវជ្រាវមួយចំនួនប្រិយមិត្តអ្នកជំនាញការចិនដែលជួយខ្មែរក្រហមចន្លោះពី10000ទៅ15000អ្នកក្នុងរបបខ្មែរក្រហមយន្តហោះមែនទេរត់ក្រោះអីគឺមកពីចិនទាំងអស់មួយទៀតនៅឆ្នាំ1979មួយសប្តាហ៍ក្រោយពេលយួនវៃកាន់កាប់ក្រុងភ្នំពេញចិនវៃកាន់កាប់យួន3ខែវៃបង្ខំឲ្យយួនដកទ័ពចេញពីកម្ពុជាហេតុអីពីព្រោះកម្ពុជាគឺជាប្រទេសដែលគ្រប់គ្រងដោយចិននៅក្នុងរបបប៉ុលពតនៅក្នុងរបបប៉ុលពតអញ្ចឹងបើយើងមើលប្រវត្តិសាស្ត្រចាប់ពីឆ្នាំ1975ដល់ឆ្នាំ1979នេះតើស្នាដៃចិនសម្រាប់ខ្មែរអស់ប្រមាណបងប្អូនអង្គុយរាប់ឥឡូវយើងថាបើអាមេរិកសម្រាប់ខ្មែរប៉ុន្តែនៅតាមព្រំដែនតើរាប់ចំនួនមនុស្សស្លាប់អានឹងឧទាហរណ៍ថាអញ្ចឹងអានេះឧទាហរណ៍ថាតាមដោយគណៈបព្វជិជនខិតខំចុះរឿងអាមេរិកវាមិនដែលកន្លែងប្រវត្តិសាស្ត្រទេការសិក្សាស្រាវជ្រាវឯកសារមានច្រើនណាស់ប៉ុន្តែអារឿងចិននេះសម្រាប់ខ្មែរជាង3លាននាក់អានឹងបានវាលាក់អារឿងយួនបង្កើតគណៈបព្វប្រជាជនហើយគណៈបព្វប្រជាជននឹងវាទៅជាបកប្រឡាយពូជសាសន៍ដោយសារតែខ្មែរក្រហមអានឹងបានវាលាក់បាំងវាលាក់បាំងប៉ុន្តែឥឡូវយើងមើលប្រៀបធៀបប្រិយមិត្តប្រៀបធៀបគ្នាមើលនេះតើស្នាដៃចិនសម្រាប់ខ្មែរប្រមាណអីដែរដែលគណៈបព្វប្រជាជនថាជិត3លាននេះអញ្ចឹងប្រិយមិត្តខ្ញុំបានអានខ្ញុំបានអានទំព័រ Facebook ផ្លូវការស្ថានទូតចិនគេប្រើពាក្យមួយដែលខ្ញុំទៀះទ្រូងប្រិយមិត្តត្រូវចាំពាក្យហ្នឹងហើយដែលចិនសម្រាប់ខ្មែរពាក្យហ្នឹងហើយប្រិយមិត្តពាក្យហ្នឹងរកឃើញហើយចិនបានសរសេរថាដោយសារអាមេរិកគ្រប់គ្រងធ្វើរដ្ឋប្រហារទើបនាំឲ្យមានសង្គ្រាមរ៉ាំរ៉ៃមានរបបខ្មែរក្រហមឥឡូវយើងសួរមើលតើរបបខ្មែរក្រហមបើចិននិងយួនមិនគ្រប់គ្រងតើមានកម្លាំងឯណាអាចឈរបានបើពួកនឹងវាប្រើត្បូងចបណាដែលទួបប្រើត្បូងចបឯណាដែលទៅវាយឈ្នះទួបលន់នល់វាទោតែទួបលុននោះនឹងវាគ្រប់ត្រូលសម្បីតែលុននោះក៏គ្រប់ត្រូលដែរតាហ៊ានលុននោះវិញមើលគ្រប់ត្រូលខ្មែរក្រហមតែគេគិតថារំដោះអានេះចំណុចទី1ហើយចិនមិនបានប្រកែកថាខ្លួននៅពីក្រោយខ្នងប៉ុលពតទេប្រកែកយ៉ាងម៉េចផោះតាំងវាមានច្រើនចិនចំណុចនឹងអត់ប្រកែកទេមិនបានប្រកែកថាខ្លួនជាមេរបស់ប៉ុលពតសម្រាប់ខ្មែរទេប៉ុន្តែចិនបានបលយពាក្យមួយបានបលយពាក្យមួយថាតាមរយៈ CIA អាមេរិកឥឡូវប្រិយមិត្តពុកម៉ែបងប្អូនជំរាបសួរខ្ញុំកើតអត់ទាន់ជំនាន់ប៉ុលពតម្នាក់អុកនូ
ខ្ញុំកើតអត់ទាន់ជំនាន់ប៉ុលពតទេប៉ុន្តែខ្ញុំធ្លាប់ឮតាយាយពូមីងបងប្អូនឪពុកម្ដាយនិយាយប្រាប់ហើយខ្ញុំជឿថាបងប្អូនដែលកើតទាន់ជំនាន់ប៉ុលពតនឹងស្ដាប់ខ្ញុំទៅគឺគាត់ដឹងច្បាស់ថាជំនាន់ប៉ុលពតនេះវាមានពាក្យ CEA KZB CEA KZB ហើយគេមានពាក្យចក្រពត្តិអាមេរិកចក្រពត្តិអាមេរិក CEA គឺពួកចក្រពត្តិអាមេរិក CEA គឺជាពួកចក្រពត្តិអាមេរិកគ្រាន់តែពាក្យ CEA មួយម៉ាត់ណាបងប្អូនពុកម៉ែបងប្អូនលោកពូអ្នកមីងអ៊ំដែលកើតតនជំនាន់ប៉ុលពតដឹងថាខ្ញុំនិយាយនឹងគឺយ៉ាងម៉េចខ្ញុំកើតអត់តនគ្រាន់តែពាក្យ CEA KZB មួយម៉ាត់យកទៅលៀបមនុស្សវ័យចូលឡើងឆ្អឹងគោដូចភ្នំឆ្អឹងគោដូចភ្នំឥឡូវយើងសួរអ្នកជំនាន់ប៉ុលស្លាប់ដោយសារអីទេស្លាប់ដោយសារពាក្យចិនតាចិនលេងមកក្បាច់នឹងងាប់ខ្មែរខ្ទេចបងប្អូនហើយវាលេងមកក្បាច់នឹងវាបញ្ចូលមនោគមវិជ្ជាមនោគមវិជ្ជាទៅមេរងដំខ្មែរក្រហមពីព្រោះគុំនេះវាត្រូវតែប្រឆាំងជាមួយនឹងពួកសេរីឃើញទេហើយកាលណាប្រឆាំងវាដាក់ថាអានឹងគឺជាខ្មាំងខ្មាំងគឺអីខ្មាំងគឺពួក CEA និងពួក KZB បងប្អូនដឹងថាអ្នកជាប់គុកទួលស្លែងណាអ្នកជាប់គុកទួលស្លែងដកកញ្ចក់ដៃចមុជទឹកឆក់ខ្សែភ្លើងគៀបដៃវាយសួរចម្លើយនឹងសិតតែត្រូវបានគេចោទថាជាពួក KZB និងពួក CIA របស់អាមេរិក CIA របស់អាមេរិកយកទៅវាយចោទពីលរហូតដល់ដកដំឡូងហូបឃ្លាន CIA យកជំនាន់អាមេរិកជំនាន់ហ្នឹងណាបើគេចង់សម្លាប់ណាគេប្រើពាក្យថា CIA មកបងប្អូនងប់ហើយងប់ហ្មងអញ្ចឹងបានតែខ្ញុំថាពាក្យរបស់ចិនណាដែលប្រើពាក្យសម្លាប់មនុស្សតាមរយៈ CIA ហ្នឹងប្រើតែពាក្យ CA មួយថាអាអ្នកដកដំឡូងក៏ CA អាអ្នកចាប់កដុលស៊ីក៏ CA អាអ្នកឈឺក៏ CA CA នេះអាអ្នករៀបការហើយអត់សំដំណេកដូចថាអត់ឆ្លាញ់គ្នាក៏ CA ប្រើតែ CA និង KZB មួយដល់លៀបណាថាសម្លាប់ភុយដោយបច្ចុប្បន្នដែលខ្ញុំថាហ៊ុនម៉ាណែតប្រើពាក្យប៉ុលពតគឺប្រើពាក្យផ្ដួលរំលំបដិវត្តពណ៌អញ្ចឹងបានថាយើងកុំខ្វល់បើយើងខ្វល់ខ្លាចអាពាក្យបដិវត្តពណ៌អាពាក្យផ្ដួលរំលំហ្នឹងយើងអត់សោះណាគឺបើយើងឈប់គឺគេដើរទៅមុខយើងមិនត្រូវឈប់ពីសារពាក្យហ្នឹងការពិតឥឡូវហ្នឹងឲ្យតែគេយកអាបដិវត្តពណ៌ទៅលៀបអាហ្នឹងជាប់គុកឲ្យគេយកពាក្យផ្ដួលរំលំទៅលៀបអាហ្នឹងជាប់គុកឬគង់ម៉ាស់គាត់និយាយដូចហ៊ុនម៉ាណីដែរតាហ៊ុនម៉ាណីគាត់និយាយរឿងអឺរ៉ុបកាត់ពន្ធអង្គរយកពន្ធអង្គរគង់ម៉ាស់គាត់និយាយអំពីអឺរ៉ុបយកពន្ធអង្គរហើយគាត់មានយោងត្រឹមត្រូវទៀតយោងត្រឹមត្រូវមកពី Reuters មកពីអីទៀតជាប់គុកហ៊ុនម៉ាណីនិយាយជាប់គុកណែអញ្ចឹងសួរថាអាការនិយាយពន្ធអង្គរហ្នឹងណាជាប់គុកហ្នឹងគេប្រើពាក្យអីទេគេយកពណ៌អីទៅលៀបគេយកពណ៌ផ្ដួលរំលំរដ្ឋាភិបាលដូចចំនួនប៉ុលពតដែលចិនវាយកអាមនុស្សគុំវិជាស្អប់ CIA ហ្នឹងរហូតដល់តែនរណាក៏ជា CIA អញ្ចឹងស្លាប់បងប្អូនយើងរកឃើញឃាតករពិតប្រាកដគឺចិនហើយអាមេរិកគេបានមិនបាច់អាមេរិកទេខ្ញុំមិនបាច់ចាំដល់អាមេរិកទេ
តែខ្ញុំក៏ខ្ញុំចេះស្រាវជ្រាវដែរឲ្យតែបងប្អូនចង់ស្រាវជ្រាវនេះរឿងរូបថតអាមេរិកបានផុសរូបថតមួយរឿងសុនសេនអានេះរដ្ឋមន្ត្រីការរដ្ឋមន្ត្រីការពារជាតិដែលជាមេតបធំរបស់ប៉ុលពតហ្នឹងមានតំណែងតំណងជាមួយនឹងអ្នកជំនាញការចិនអ្នកជំនាញការផ្នែកយោធាចិនបងប្អូនទៅវាយ Google ណែទៅវាយ Google ស្រាវជ្រាវមើលនេះជំនាញការចិននៅក្នុងរបបប៉ុលពតមានចំនួនប្រមាណបងប្អូនចុចប៉ិកទៅមុខចន្ទរធីនិងមុំសម្បូចុចប៉ិកទៅឃើញហើយហើយបើបងប្អូនអានអង់គ្លេសភាសាអង់គ្លេសអានឹងភាសាខ្មែរមានអាសរសៃសរសៃជាប់គុកទៀតបកប្រែអានឹងជាប់គុកទៅទៀតអានឹងហើយលាក់បាំងរឿងនេះបរិនសូអាមេរិកទម្លាក់គ្រាប់បែកទៅគ្មានមានណាគេលាក់បាំងទេប្រមាណតោនប្រមាណតោននឹងយើងអាចស្រាវជ្រាវក្នុងអ៊ីនធឺណិតបានតើប៉ុន្តែអារឿងបកប្រែរឿងយួនបង្កើតគណៈបកប្រជាជនអានឹងវាអត់បានទេបកប្រែបានទេអារឿងចិននៅពីក្រោយខ្នងប៉ុលពតនឹងថាវាបកប្រែអត់បានទេអញ្ចឹងកត្តាប្រវត្តិសាស្ត្រតនេះច្បាស់បងប្អូនមិនត្រឹមតែសម្លាប់ខ្មែរដោយប្រើពាក្យសេអ៊ីអានឹងយកទៅសម្លាប់ខ្មែរទេជួនមីនអាមីនឥឡូវយើងសួរមើលតើខ្មែរតាំងពីឆ្នាំ1979រហូតមកដល់បច្ចុប្បន្នមកដល់បច្ចុប្បន្នតើជួនក្រុមអាមេរិកកាំងមកបានអ្នកឥឡូវរកឃើញមួយមើលកុំទៅមើលចាញ់បោកអា Fresh New អានឹងសំដែងថាទៅស្រាវជ្រាវឃើញគ្រាប់ណាមួយឯងគេធ្វើមានជាតិគេបិទគេធ្វើបិទម៉ាស់ទៀតបិទម៉ាស់ឃ្លុំដូចពួកឡើងឋានប្រច័នគេទៅអូសំបើមកអានឹងឯងខ្ញុំថាអានេះខ្ញុំថាកែរមីអាបោកគេហ្នឹងណាបោកគេហ្នឹងបានតែជំនាន់កាលពី30ឆ្នាំមុនវាអត់មាន Facebook ទេអានឹងដូចដកដាវធ្វើសង្គ្រាមក្នុងសម័យសភាវុធចឹងណាដូចចៅទូកដូចចៅទូកងប្រយុទ្ធជាមួយនឹងនាវាចម្បាំងជប៉ុនចឹងអូមើលតែគេមកយ៉ាងម៉េចបើខ្លាំងដល់ចែក Facebook ម្នាក់មួយពេញទូទាំងប្រទេសបឹមទូរទស្សន៍សូនតារាទៅដល់ទីណានេះការផ្លាស់ប្ដូរផ្នែកកំណត់ទៅដល់ទីនោះអានឹងគឺវាចឹងឥឡូវយើងមើលមើលខ្ទេចបងប្អូនក្រៅតែពីចិនបង្កើតអាពាក្យសេអ៊ីអានឹងសម្រាប់ខ្មែរណាទូលៀបពណ៌ទាំងអ្នកដកដលងទាំងអ្នករៀបការទាំងអ្នកឈឺទាំងអ្នកហុកមិនឆ្អែតសម្រាប់ឥឡូវនេះគេយកអាពាក្យផ្ដួលរំលំនិងបដិវត្តពណ៌មកលៀបពណ៌ចាប់ដាក់គុកគាត់ណាពតវាប្រើពាក្យសេអ៊ីអាសម្រាប់ចោលឥឡូវនេះគេយកពណ៌ផ្ដួលរំលំនិងបដិវត្តពណ៌ទៅចាប់ដាក់គុកចឹងតែយើងត្រូវធ្វើម៉េចយើងយកគំរូតាមសម្ដេចតេជោសម្ដេចតេជោធ្វើម៉េចសម្ដេចតេជោរត់ចោលស្រុកទៅស្រុកយួនប្រាស់អាយុដោយសារតែគាត់មិនអាចតតាំងជាមួយនឹងតឡាកាគុកទួលស្លែងវែកញែកផ្លូវច្បាប់ខុសត្រូវអីជាមួយខ្មែរក្រហមទេបើសម្ដេចតេជោចំនួននោះគាត់ថាអញក្លាហាននៅវែកញែកតតាំងផ្លូវច្បាប់ជាមួយខ្មែរក្រហមម្លោះយើងអុចធូបសែនគាត់នៅបឹងជើងឯកឃើញតែឆ្អឹងទេបច្ចុប្បន្នបើគុំតែសម្ដេចតាជួរត់ដើម្បីសង្គ្រោះជាតិអានឹងយើងថាអញ្ចឹងអញ្ចឹងដូចគ្នាបច្ចុប្បន្ននេះយើងយកគំរូតាមសម្ដេចតាជួដើម្បីឲ្យអារឿងចម្លែកចម្លែកវាលែងមានអាចម្លែកចម្លែកវាលែងមានដូចយើងថាលោកគ្រូវាមិនដែលវាមិនដែលអានឹងបដិវត្តពណ៌ផឹកទឹកអំពៅលោកគ្រូទេវាមិនដែលអានឹងផ្ដួលរំលំឯងលោកគ្រូគាត់នៅម៉ូតូបាយខំនេះអាមិនដែលនឹងគឺវាមិនដែលហើយកុំរអ៊ូចម្លើយរបស់ខ្ញុំជជែកតដែលនឹងគឺក្រោកឈរមានតែការក្រោកឈរបញ្ចប់របបនឹងមួយគត់បញ្ចប់របបនឹងមានន័យថាឲ្យរបបនឹងស្ដារលទ្ធិប្រជាធិបតេយ្យទៅរៀបចំការបោះឆ្នោតត្រឹមត្រូវទើបយើងឈប់ខ្វល់
ទើបយើងវាមានយុត្តិធម៌ដូចដែលសម្ដេចតេជោមិនអាចទៅត្អូញត្អែរអ៊ូរទាំវេកញែករកខុសត្រូវផ្លូវច្បាប់ជាមួយរបបខ្មែរក្រហមទេមានតែផ្ដួលរំលំរបបខ្មែរក្រហមមួយគត់ទើបវាមានអីកើតឡើងយើងរៀនតាមណាវីរភាពអង្គអាចក្លាហានរបស់សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនប្រកបដោយគតិបណ្ឌិតដ៏ឧត្តមឧត្តមថ្លៃថ្លាខ្ពង់ខ្ពស់ដែលជាមនុស្សដ៏ត្រជាក់សម្រាប់កូនចៅចៅទួតចៅលួតចៅលានិងជាទេវតាចាប់ជាតិមកពីឋានសក្កទេវរាជស្ដេចទេវតាយើងរៀនតាមគាត់អញ្ចឹងសរុបសេចក្តីមកប្រិយជំនិតយើងរងមុខឃាតកោឃើញហើយច្បាស់សំបីតែចិនខ្លួនឯងអត់ប្រកែកផងឥឡូវសួរចិនប្រកែកថាម៉េចចិនប្រកែកទេថាខ្លួនមិននៅពីក្រោយខ្នងបញ្ជាក្បែរក្រហមឥឡូវសួរចិនប្រកែកអត់ហើយទៅនិយាយរឿងឯណារ៉ាំរៃរ៉ាំរោកអារឿងប្រវត្តិសាស្ត្រវាចប់ជាកង់ជាកង់តាវាចប់ជាកង់ជាកង់អានោះវាចប់ហើយឥឡូវសួរចិនប្រកែកអត់ហើយបងប្អូនតារារួមសុំបងប្អូនគណៈបកប្រជាជនបងប្អូនគណៈបកប្រជាជនឥឡូវរកកន្លែងប្រកែកថាចិននៅពីក្រោយខ្នងរបបខ្មែរក្រហមសម្លាប់មនុស្សជាង3លានអត់ហាយេថាចិនអត់មានពាក់ព័ន្ធអីទេកាលជំនាន់នឹងចិនមានអ្នកណាមកពាក់ព័ន្ធអានឹងវាចប់ហើយមិននិយាយចឹងអានឹងនឹងដឹងតែម៉េចណាហើយបងប្អូនមកគិតពីឥឡូវនេះតើឃើញអ្នកដើរជន់ក្របៃអាមេរិកងប់ប្រមាណអ្នករាប់មើលរាប់ប៉ុន្តែបងប្អូនឃើញដាច់ដៃដាច់ជើងគូងប់ផ្ទុះមីនស៊ីម៉ាក់ដើរដោះមីនរាល់ថ្ងៃណាមីនរាល់ថ្ងៃថាដូចស្មៅដុះនៅក្នុងប្រទេសកម្ពុជាតើមីនអាមេរិកឬក៏មីនរុស្ស៊ីហើយចិនឥឡូវយើងសួរស៊ីម៉ាក់មើលតើបើស៊ីម៉ាក់គាត់ឆ្លើយផ្សេងហើយព្រោះគាត់គណៈបកប្រជាជនជីម៉ាក់អីក៏គណៈបកប្រជាជនអានឹងគេឆ្លើយផ្សេងហើយប៉ុន្តែឥឡូវខ្ញុំសួរបងប្អូននេះយើងដែរឃើញណាដែរជន់ក្របអាមេរិកងាប់ហ្នឹងដែរឃើញខ្ញុំដែរឃើញសោះខ្ញុំនិយាយត្រង់ខ្ញុំដែរឃើញណាដែរជន់ក្របអាមេរិកងាប់តាំងពីខ្ញុំកើតមកណាតាំងពីឆ្នាំ80រហូតមកដល់ប៉ប៉ុណ្ណេះខ្ញុំមិនដែរឃើញណាដែរជន់ក្របអាមេរិកងាប់អត់មែនបងប្អូនអត់មែនអត់មែនខ្ញុំឃើញតែទំឃើញនៃហ៊ុនសែនប្រកាសហ៊ុនសែនប្រកាសប្រឆាំងអាមេរិកកាំងមកទំឃើញ fresh new គេពាក់ចំមុះដោយឡើងឋានប្រច័នជាតិគីមីក្របែអាមេរិកកាំងហើយកន្លែងហ្នឹងឯងចេះតែឆ្ងល់ដែរមនុស្សមិនព្រមនេះយូរហើយខ្ញុំមិនដែរឃើញមែនប៉ុន្តែខ្ញុំឃើញមនុស្សជន់មីនងប់ជារៀងរាល់ថ្ងៃជន់មីនចិនមីនរុស្ស៊ីងប់ជារៀងរាល់ថ្ងៃវាពិតអាហ្នឹងហាចន្ទរទីមកនឹងអ៊ំអូនឥឡូវវាមានអីពិតជាងនឹងទៀតឥឡូវខ្ញុំសួរអ្នកបងប្អូន CPP បងប្អូនដែរឃើញណាជន់ដើរជន់ក្របអាមេរិកកាំងងាប់ហេអេទៅនិយាយចឹងគេថាដើម្បីឈ្នះសូនតារាស្អែកឡើងកដុលដើរជន់មីនចិនងាប់គេថាកដុលជន់ក្របអាមេរិកកាំងវាដែរឃើញអានគីនាងឥឡូវខ្ញុំសួរមកឥឡូវមកខ្ញុំឲ្យដារ៉ូមើលមកអាគីមសេងវាអត់ដែរមានសោះមកហើយនិយាយសួរតើនៅក្នុងរបបប៉ុលពតហ្នឹងណាតើមានអាមេរិកកាំងនៅក្នុងប្រទេសកម្ពុជាប្រមាណអ្នកមានប្រមាណអ្នកវាអត់មានវាមានទេណាវាមានតែលៀបយកពាក្យ CAA នោះទៅសម្លាប់គ្រាន់តែពាក្យ CAA បំាត់សម្លាប់ខ្មែរពីយអាគ្នានោះឈឺពោះជុះទៅប្រគុណក៏ CAA អានេះណារត់ចំប៉ា CAA ទាំងអស់វាមិនដែលអញ្ចឹងចំណុចនេះខ្ញុំវិភាគហើយទុកឲ្យប្រិយជំនិតអ្នកវិនិច្ឆ័យខ្លួនឯងទៅណាសារាមមប្រធានបទទី2ទីនបទទី2នេះសំខាន់បាទអបាញ់មិននេះខ្ញុំនិយាយច្រើនហើយប៉ុន្តែអាប្រធានបទទី2នេះសំខាន់ប្រិយមិត្តប្រិយមិត្ត share វីដេអូនេះទៅកាន់ប្រិយមិត្តដទៃទៀតវីដេអូសូនតារាទូរទស្សន៍សូនតារាទៅដល់ទីណាការផ្លាស់ប្ដូរផ្នត់គំនិតទៅដល់ទីនោះការផ្លាស់ប្ដូរផ្នត់គំនិតទៅដល់ទីណាការយល់ដឹងទៅដល់ទីនោះ
ការយល់ដឹងទៅដល់ទីណាហ៊ុនសែនចប់ទៅដល់ទីនោះសម្ដេចតេជោថ្ងៃនេះសរសេរនៅក្នុងទំព័រ Facebook របស់គាត់វៃកូនគោលបានផ្ញើសារមួយយ៉ាងខ្លីថាបើសិនចង់ធ្វើនយោបាយទាល់តែសម្ដេចស្លាប់បាត់ចាំចូលស្រុកធ្វើអានឹងចាំជាតិក្រោយទៅសារនេះខ្ញុំមើលទៅឃើញថាហ៊ុនសែនមានភាពតក់ក្រហល់ចិត្តច្របូកច្របល់ខ្លាំងមែនទែនហេតុអ្វីបាទអាស្លូហេតុអ្វីប្រិយមិត្តខ្ញុំវិភាគរឿងទិដ្ឋភាព3ទី1កត្តាចិត្តសាស្ត្រទី2កត្តាសម្ពាធអន្តរជាតិទី3កត្តាទណ្ឌកម្មសម្ពាធអន្តរជាតិវាមានទណ្ឌកម្មនិងការទូតប៉ុន្តែខ្ញុំញែកកន្លែងឲ្យដាច់ឥឡូវខ្ញុំលើកយកចំណុចមួយសំខាន់កត្តាចិត្តសាស្ត្រអានឹងអាកត្តាចិត្តសាស្ត្រនេះដែលខ្ញុំចង់បញ្ជាក់ប្រិយមិត្តថាការគិតរបស់ហ៊ុនសែនស្ថិតនៅលើបាតដៃហើយកត្តាចិត្តសាស្ត្រនេះគឺជាការបញ្ជាក់អំពីជោគវាសនានៃសកម្មភាពរបស់គណៈបកប្រជាជនចិត្តសាស្ត្រត្រង់ណាគាត់ចង់មានន័យថាចេះឥឡូវនឹងសូមឲ្យបងប្អូន118នាក់មែននេះចូលធ្វើនយោបាយបង្កើតគណៈបកថ្មីចូលធ្វើនយោបាយសុំសិទ្ធធ្វើនយោបាយទៅគាត់ចង់ថាចេះពីព្រោះបើសិនជារងចាំគាត់ស្លាប់អានឹងចាំជាតិក្រោយប្រិយមិត្តភាសាដែលនិយាយថារងចាំខ្ញុំស្លាប់ចាំជាតិក្រោយគឺជាភាសាគំរាមកំហែងឲ្យយើងអស់សង្ឃឹមថាមើលទៅការតស៊ូរបស់យើងទៅមិនរួចទេព្រោះហ៊ុនសែនមិនងាយចុះចាញ់មិនងាយចុះញោមមិនងាយបោះបង់មិនងាយចុះចាញ់ទេគាត់ចង់ថាអញ្ចឹងអាសឡូអានឹងគឺសារនឹងវាផ្ដាំតែអញ្ចឹងអញ្ចឹងហ៊ុនសែនមិនងាយចុះចាញ់ហ៊ុនសែនមិនចាញ់នេះហ៊ុនសែនមិនងាយបោះបង់ឡើយអញ្ចឹងបងប្អូនណាបរមចាំទាល់តែហ៊ុនសែនស្លាប់អានឹងគឺបងប្អូនអត់បានធ្វើនយោបាយទេដូច្នេះបើចង់ធ្វើនយោបាយត្រូវចូលមកវាស្មើជាលក្ខណៈចិត្តសាស្ត្រវាស្មើនឹងហ៊ុនសែនអំពាវនាវឲ្យគណៈបកសង្គ្រោះជាតិ118នាក់ចូលសុំសិទ្ធធ្វើនយោបាយបង្កើតគណៈបកដើម្បីចូលរួមតំដរលទ្ធិប្រជាធិបតេយ្យខ្លែងខ្លាយដែលការបោះឆ្នោតនោះកាន់កាប់គ្រប់គ្រងទាំងស្រុងដោយហ៊ុនសែនហើយហ៊ុនសែនប្រើពាក្យនេះដើម្បីឲ្យយើងអស់សង្ឃឹម
ហើយយើងចុកចូលចុកចាញ់រំលឹកមេរៀនម្ដងទៀតកន្លែងដែលហ៊ុនសែនគម្រាមគឺជាចំណុចខ្សោយជាដំបៅថាយើងចាក់អាតនឹងទៅបើយើងធ្វើផ្ទុយពីអាការគម្រាមនឹងទៅបើគេថាកុំនិយាយរបបហ៊ុនសែនយើងថារបបហ៊ុនសែនយើងថារបបហ៊ុនសែនបើគេនិយាយថាផ្ដួលរំលំយើងត្រូវតែតាំងចិត្តក្រោកឈរផ្លាស់ប្ដូរបើគេនិយាយថាបដិវត្តពណ៌យើងត្រូវតែប្រមូលផ្ដុំកម្លាំងក្រោកឈរព្រោះអានេះគេធ្វើផ្ទុយពីគេគោលដំណងគឺចង់ឲ្យយើងឈប់យើងត្រូវតែបន្តយើងត្រូវតែបន្តអញ្ចឹងសានេះហ៊ុនសែនតក់ក្រហល់ច្របុកច្របល់ចិត្តមែនទែនបងប្អូនបើបងប្អូនវិភាគមើលអាសាដែលគាត់សរសេរនៅក្នុងថ្ងៃនេះណាគាត់សឹងថាអង្វរជាលោកអើយអាប្រកាច់យកណែហែងណាបងប្អូនដែលឃើញចាស់ចាស់គាត់និយាយណែទៅទៅតាន់ទៅហើយទៅមានតែម្ដងហ្នឹងទេមែនទេតែអត់នឹងហួសពេលហើយម៉ាហែងតែអត់យកអាហ្នឹងទេណាហួសពេលហើយមានឱកាសទៀតទៀតទៅទៅទៅយកបើអត់ទេឲ្យមើលគិតថាចេះហើយឯងដាច់ទៅអ្នកពូកែបងប្អូនគេមានជំរឿសច្រើនអ្នកពូកែគេមានជំរឿសច្រើនណាគេអត់ស្លាប់មកច្រកហើយគេអត់ងប់គេអត់ងប់ងប់ក្រឡាខ្មែរយើងមិនហៅស្លាប់ក្រឡាតែងប់ក្រឡាស្លាប់ក្រឡាក៏បានដែរគេមិនដែលងប់ក្រឡានៅក្រោមពាក្យរបស់គូប្រកួតទេគឺគេយកពាក្យគូប្រកួតហ្នឹងដើម្បីសិក្សាចំណុចខ្សោយហើយចាក់ឲ្យចំវិញចាក់ទៅនឹងទៅថាអត់ខុសទេហ៊ុនសែនតក់ក្រហល់ហើយបើហ៊ុនសែនមិនតក់ក្រហល់មិនអាចផ្ញើសារនឹងបានទេមិនអាចផ្ញើសារនឹងបានទេប្រិយចំមិត 100% ថ្ងៃនេះវីដេអូនេះសំខាន់បញ្ជាក់ថាហ៊ុនសែនចិត្តចប់មែនទែនហើយអញ្ចឹងយើងធ្វើម៉េចដើម្បីឆ្លើយតបទៅនឹងសារដែលហ៊ុនសែននិយាយថាបើចាំហ៊ុនសែនស្លាប់បានចូលស្រុកបានចូលស្រុកធ្វើនយោបាយត្រូវចាំជាតិក្រោយយើងត្រូវដាក់ចម្លើយយើងតើយើងត្រូវឆ្លើយតបហ៊ុនសែនយ៉ាងដូចម្ដេចយើងត្រូវឆ្លើយតបយ៉ាងដូចម្ដេចចម្លើយយើងត្រូវឆ្លើយតបថាគ្មានវិធីណាក្រៅតែពីការក្រោកឈរកម្លាំងទូទាំងប្រទេសដើម្បីបញ្ចប់របបផ្ដាច់ការឡើយចម្លើយនេះមានប៉ុណ្ណឹងចម្លើយនេះមានប៉ុណ្ណឹងហើយសួរថាហេតុអីបានជាយើងឆ្លើយយ៉ាងដូច្នោះពីព្រោះអ្វីដែលហ៊ុនសែនថានេះដោយសារតែហ៊ុនសែនខ្លាចកម្លាំងក្រោកឈរហ៊ុនសែនមិនត្រូវការជីវិតនយោបាយខ្លួនចប់ទេហ៊ុនសែនត្រូវការអ្នកកំដរដើម្បីបន្ធូរស្ថានភាពដើម្បីបំបែកគាត់កាន់អំណាចបន្តហើយគាត់ត្រូវតែសម្លុតយើងឲ្យយើងភ័យតក់ស្លុតភ័យតក់ស្លុតខ្លាចអត់បានធ្វើនយោបាយចំណុចទី1ចំណុចទី2ដើម្បីឆ្លើយតបទៅនឹងសាររបស់ហ៊ុនសែននេះគឺ118អ្នកត្រូវតែរក្សាជំហរមិនសុំសិទ្ធិធ្វើនយោបាយមិនបង្កើតគណៈបកដណ្ដើមយកគណៈបកសង្គ្រោះជាតិវិញតទៅបានបើយើងទៅសុំសិទ្ធិហ៊ុនសែនធ្វើនយោបាយយើងខុសយើងមិនគប្បីចំពោះឆន្ទៈប្រជាជនយើងលក់ក្បាលឲ្យហ៊ុនសែនលក់ក្បាលឲ្យហ៊ុនសែនបើយើងទៅបង្កើតគណៈបកថ្មីស្មើនឹងយើងទទួលស្គាល់ថាគណៈបកសង្គ្រោះជាតិក្បត់ជាតិគណៈបកសង្គ្រោះជាតិក្បត់ឆន្ទៈប្រជាជនរាប់លានអ្នកបើយើងទៅបង្កើតគណៈបកថ្មីហើយមានប្រជាប្រិយភាពហ៊ុនសែនចង់រំលាយយើងថ្ងៃណាក៏បានដែរហើយកុំនិយាយថាស្អីទាំងអស់
បើទោះបីជាគណៈបកនោះផឹកទឹកអំពៅគណៈបកនោះផឹកទឹកអំពៅឬក៏គណៈបកនោះចូលបន្ទប់ទឹកក៏ផ្ដួលរំលំបដិវត្តពណ៌ដែរបើហ៊ុនសែនថាយើងផ្ដួលរំលំឬបដិវត្តពណ៌ដូច្នេះយើងមិនអាចធ្វើនយោបាយកិច្ចហ៊ុនសែនថាបានទេគឺយើងត្រូវតែក្រោកឈរតតាំងជាមួយការថារបស់ហ៊ុនសែនចប់ច្បាស់ប្រិយមិត្តយើងទទួលនៅថ្ងៃនេះប្រិយមិត្តទូទាំងប្រទេសនៅថៃនៅកូរ៉េមែនទេអ្វីដែលប្រិយមិត្តត្រូវធ្វើការនៅពេលនេះគឺការប្រមូលកម្លាំងតែមួយអត់បាច់និយាយពីស្អីទេលើកទឹកចិត្តជំរុញមនុស្សឲ្យទៅទទួលសមរង្ស៊ីទូទាំងប្រទេសជាពិសេសកម្លាំងយុវជនទៅទទួលស្វាគមន៍សមរង្ស៊ីដោយអហង្សាអានឹងគឺការដែលយើងធ្វើបានអង្គុយសោតនយោបាយគឺអាក់អត់ប្រយោជន៍ទេអត់ប្រយោជន៍ទេសំស៊ីក៏ដើរទៅហើយមែនទេបើយើងបែកពីសំរងស៊ីយើងទៅបង្កើតគណៈបកថ្មីទៅទៅបង្កើតគណៈបកថ្មីព្រោះអានឹងមេដឹកនាំគណៈដើរទៅហើយវាមានទៅនឹងវាមានទៅនឹងនៅអញ្ចឹងចំណុចនេះប្រិយមិត្តសារទី1កតាចិត្តសាស្ត្រគឺហ៊ុនសែនកំពុងតែឆ្លេឆ្លាតក់ក្រហល់ក្នុងចិត្តចិត្តចប់មែនទែនតែម្ដងបានជាគាត់ចេញសារគម្រាមកំហែងថាចាំជាតិក្រោយព្រះជាមិត្តចាក់អាកន្លែងនឹងទៅបើហ៊ុនសែនចង់ឲ្យយើងចូលធ្វើនយោបាយយើងកុំចូលហើយបើហ៊ុនសែនថាចាំជាតិក្រោយយើងថាទៅអត់អីទេរូបបាំងទុក្ខំអនិច្ចំអនត្តាអវ័យអវ័យមិនទៀងទាត់ទេឲ្យតែយើងចិញ្ចឹមចិត្តដូចហ៊ុនម៉ាណែតថាមិនយូរមិនឆាប់ទេបងប្អូនមិនយូរមិនឆាប់ទេឲ្យតែយើងចិញ្ចឹមចិត្តហើយចិត្តរបស់យើងនឹងផ្លាស់ប្ដូរគឺចប់មែនទែនតែម្ដងការចិញ្ចឹមចិត្តនឹងសំខាន់ណាចិញ្ចឹមចិត្តចិញ្ចឹមចិត្តនឹងគឺសំខាន់មែនទែនចំណុចទី2ដែលខ្ញុំនិយាយទៅលើកត្តាដែលហ៊ុនសែនចប់ដែរគឺកត្តាសម្ពាធអន្តរជាតិសម្ពាធអន្តរជាតិការទូតទី1ដែលលោកប្រធានស្ដីទីសមរង្ស៊ីធ្វើស្អីគេប្រិយមិត្តក្រៅពីការដាក់ទណ្ឌកម្មអ្នកប្រិយមិត្តអ្នកតាមដានត្រូវដឹងអាកតានឹងសំខាន់ណាស់អាកតាសម្ពីតហ្នឹងសម្ពីតអន្តរជាតិស្អីគេឥឡូវខ្ញុំចង់សាកល្បងប្រាជ្ញាបងប្អូនយើងម្នាក់ពីរអ្នកមើលទៅទទួលដែរលីហេងបាទមកប្រិយមិត្តឥឡូវយើងកុំនិយាយពីទណ្ឌកម្មយើងដឹងថា GS GSP និង EBA ប៉ុន្តែសម្ពីតអន្តរជាតិដែលហ៊ុនសែនខ្លាចជាងគេគឺអ្វីដែលលោកប្រធានសមរង្ស៊ីគាត់ធ្វើបច្ចុប្បន្ននេះគាត់កំពុងតែធ្វើរឿងហ្នឹងឲ្យមុតធ្វើរឿងហ្នឹងឲ្យមុតហើយយើងនៅក្រៅប្រទេសជាពិសេសអ្នកនៅកូរ៉េនៅនេះឈប់និយាយពីរឿងស្អីយាយអញ្ញាញទៅនាំគ្នាគ្រប់ត្រសាសំរងស៊ីដែលសំរងស៊ីកំពុងតែសំលៀងដៅចាក់នេះយើងទូងស្គនតងមនុស្សឲ្យទៅគ្រប់ត្រអាសំរងស៊ីនឹងវីសាខុសអត់ត្រូវទេសម្ពីតអន្តរជាតិមកខ្ញុំចង់បានចម្លើយចំនួន3ចម្លើយចំនួន3អ្នកអ្នកណាឆ្លើយទុករយៈពេល1នាទីឲ្យឆ្លើយហេងម៉ូលីស្រីណា100ពិន្ទុហេងម៉ូលីស្រីណា100ពិន្ទុ100ពិន្ទុហេងម៉ូលីស្រីណាឥឡូវ100ពិន្ទុផ្ជួរពីព្រោះគាត់អត់និយាយពេញឲ្យនិយាយឲ្យច្បាស់ម្ដងទៀតអានឹង100ពិន្ទុផ្ជួររមើអ្នកផ្សេងទៀតបាទអង្គការកម្ពុជារកកន្លែងក្រែងលោមានដោះលែងកម្មសិក្សាអត់ត្រូវទេបង្កទ្រព្យសម្បត្តិអត់ត្រូវទេអានឹងគេហៅទណ្ឌកម្មទេហើយចង់មើលអ្នកណាដែលឆ្លោយដែលឆ្លោយត្រូវមកពាកពេញមកណាមិនទទួលស្គាល់អានឹងស្អីគេអាធលំ
បង្កកទ្រព្យសម្បត្តិអានឹងកៃលីមែនទេបាទអានឹងទនកម្មទេឲ្យគណៈបកសរុបជ្រុះឡើងវិញអានឹងយើងកំពុងតែប្រឹងកម្លាំងប្រជាជនក្រោកឈរអានឹងគឺការតស៊ូគាត់ខ្លាចសមរង្ស៊ីចូលស្រុកចាប់ផ្ដើមបាទឈប់ទទួលស្គាល់ហ៊ុនសែនតែអានឹងគេឈប់ហើយទទួលស្គាល់ហ៊ុនសែនយើឲ្យចំមានអ្នកបាន100បន្ទុកផ្ញើចង់អ្នកណាដែលបាន100បន្ទុកពិតប្រកប100បន្ទុកអាចដកចេញវិញម៉ូលីស្រីណាព្រោះយើអត់ច្បាស់បាទស្រីលីនគេមិនឲ្យចូលស្រុកគេបាទសម្ពាធគណៈបកប្រជាជនបិទអនុគ្រោះពន្ធនោះអានឹងទនកម្មបាទអត់ទទួលស្គាល់របបហ៊ុនសែនត្រូវបាទអត់ទទួលស្គាល់រដ្ឋាភិបាលហ៊ុនសែនអ្វីដែលលោកប្រធានសំរងស៊ីធ្វើបច្ចុប្បន្ននឹងអានឹងការងារពិតមិនមែនជាការងារយើងរអ៊ូរទាំទៅរអ៊ូរទាំវែកញែកអានេះពាក់អាវលឿងពាក់អាវសទេពួកអាវែកញែកពាក់អាវលឿងពាក់អាវសហ្នឹងវាអត់បញ្ចោចអីទេយើងបញ្ចោចទេយើងគឺជាអ្នកគ្រប់គ្រងបើយើងជាអ្នកគ្រប់គ្រងការសម្រេចចិត្តរបស់សំរងស៊ីគឺការសម្រេចចិត្តរបស់យើងហើយហើយបើយើងអត់អីយើងនៅស្ងៀមបើយើងអត់ទៅមុខទេយើងនៅស្ងៀមទៅតែបើយើងមិននៅស្ងៀមយើងនឹងជេរជេរទៅគាត់តែគេអត់ទ្របអានជាមួយនេះអានឹងចំណុចសំខាន់ដែលសំរងស៊ីគាត់កំពុងតែធ្វើនឹងគឺសុំឲ្យអន្តរជាតិគុំទទួលស្គាល់រដ្ឋាភិបាលខុសច្បាប់គណៈបកប្រជាជននិងទទួលស្គាល់គណៈបកសង្គ្រោះជាតិជារដ្ឋាភិបាលបណ្ដោះអាសន្នឲ្យច្បាស់កន្លែងនេះឥឡូវសួរថាយើងគ្រាន់តែអង្គុយសោតកំណាប់អាវលឿងអាវក្រហមអាវសហ្នឹងតើហ៊ុនសែនរកុះរង្គើទេតើហ៊ុនសែនអាចចេញជាតិមុខជាតិក្រោយទេអត់ទេហ៊ុនសែនក៏ខ្លាចអានោះណាយើងឲ្យរៀនមើលរបបនយោបាយចាក់ឲ្យចំរមាស់បើថាមិនចេះល្ងងល្ងីល្ងើប៉ាភ្លីប៉ាភ្លើទេបើយើងមិនយល់ច្បាស់ជំរៅទេណាសំរងស៊ីធ្វើអីធ្វើតាមតែគាត់សិនទៅចាំយើងឲ្យច្បាស់គ្រប់ត្របកើកគណៈបកឲ្យមានមនុស្សបាប់ក៏អីអានឹងចាំនេះបើថាយើងសពេចសពើទេបើអត់ច្បាស់ទេកុំតាំងខ្លួនជាព្រះបើថាសំរងស៊ីដកដាវឲ្យទៅតាមគាត់នឹងសិនទៅទៅតាមសិនទៅមិនខុសទេអត់ខុសទេប្រិយមិត្តមិនខុសទេមិនខុសទេខ្ញុំនិយាយមែនអានឹងប្រិយមិត្តដែលខ្ញុំចង់ឲ្យប្រិយមិត្ត share វីដេអូនេះទៅកាន់ប្រិយមិត្តដទៃទៀតអាចំណុចទី2នេះដែលខ្ញុំចង់ឲ្យប្រិយមិត្ត share នេះគឺដោយសារអានឹងគឺជាចំណុចដែលនាំឲ្យហ៊ុនសែនចេញសារជាតិមុខជាតិក្រោយហ៊ុនសែនតក់ក្រហល់មែនទែនណាតក់ក្រហល់មែនទែនការភាពតក់ក្រហល់របស់ហ៊ុនសែនគឺជាមរណៈផ្លូវចិត្តបើយើងនិយាយអំពីសង្គ្រាមចិត្តសាស្ត្រគឺមរណៈផ្លូវចិត្តបើយើងនិយាយអំពីសម្ពាធអន្តរជាតិហ៊ុនសែនអាចនឹងរងសម្ពាធសហគមន៍អន្តរជាតិអត់ទទួលស្គាល់ដោយនៅវេនេស៊ុយឡាអត់ទទួលស្គាល់បើសម្ពាធអន្តរជាតិអត់ទទួលស្គាល់រដ្ឋាភិបាលហ៊ុនសែនវោះដែរដែរហើយមានតែចិនដូចប៉ុលពតអានឹងហើយដែលប្រជាជនយើងមិនត្រូវឲ្យហ៊ុនសែននាំប្រទេសចូលទៅក្នុងជ្រោះទេត្រូវប្រាប់ហ៊ុនសែនឲ្យត្រឡប់ក្រោយស្ដារលទ្ធិប្រជាធិបតេយ្យរឿងទនកម្មខ្ញុំខ្ជិលនិយាយច្រើនណាស់ទនកម្មយើងដឹងហើយហើយបកកទ្រព្យសម្បត្តិផ្ដាច់អាគ្រោះពន្ធ EBA GPS អានឹងបាច់ទេបាទតែសំខាន់ពីរនេះដែលបងប្អូនដឹងអញ្ចឹងណាយោងតាមសាររបស់ហ៊ុនសែនបញ្ជាក់ឲ្យឃើញយ៉ាងច្បាស់ថាទី1កតាចិត្តសាស្ត្រហ៊ុនសែនដែលគាត់និយាយថាបើអ្នកឯងចាំហ៊ុនសែនស្លាប់ចាំចូលធ្វើនយោបាយចាំជាតិក្រោយទៅគឺជាសារដែលរបបហ៊ុនសែនជិតស្លាប់ហើយកតាចិត្តសាស្ត្រ
គឺហ៊ុនសែនកំពុងតែតក់ក្រហល់មែនទែនហើយបើហ៊ុនសែនគំរាមសម្លុតបងប្អូនកន្លែងណាចូលបងប្អូនចាក់អាកន្លែងហ្នឹងទៅអត់ខុសទេបើគាត់បិទបាំងកន្លែងណាគាត់គំរាមកន្លែងណាអាចចំណុចខ្សោយដំបៅគឺវានៅខាងក្នុងហ្នឹងចាក់ទៅនឹងឲ្យអាយ៉ាស់ទៅគឺចប់ចាក់ទៅតក់ក្រហល់បើហ៊ុនសែនថាកុំចាំជាតិក្រោយចាំអំពាវនាវឲ្យបងប្អូនទៅចូលធ្វើនយោបាយដាក់សំសិទ្ធធ្វើនយោបាយយើងកុំធ្វើនយោបាយតាមហ៊ុនសែនឥឡូវយើងនៅធ្វើនយោបាយបងប្អូនធ្វើនយោបាយមិនចាំបាច់តទៅនៅក្នុងស្រុកទេសំខាន់លទ្ធផលនៅទីណាក៏បានដែរសំខាន់លទ្ធផលយើងចេញគេថាហេបើឯងខ្លាំងមិនទៅមិនចូលមកជាប់ទុកសំខាន់លទ្ធផលនោះមានការផ្លាស់ប្ដូរនៅឋានប្រច័នក៏បានដែរសំរងស៊ីនៅឋានប្រច័នក៏បានដែរកតាចិត្តសាស្ត្រគឺហ៊ុនសែនតក់ក្រហល់មែនទេយើងត្រូវធ្វើផ្ទុយពីបំណងរបស់ហ៊ុនសែនកតាសម្ពាធអន្តរជាតិសំរងស៊ីចាក់ត្រូវណាស់គឺអំពាវនាវបញ្ចុះបញ្ចូលឲ្យសហគមន៍អន្តរជាតិគុំទទួលស្គាល់ប្រកាសភាពមិនស្របច្បាប់របស់រដ្ឋាភិបាលកម្ពុជាបច្ចុប្បន្នហើយគណៈបកសង្គ្រោះជាតិជាតំណាងរដ្ឋាភិបាលកម្ពុជាអានឹងគឺចំណុចហ្នឹងមែនទេចំណុចទី3តនកម្មតែប៉ុណ្ណោះអញ្ចឹងប្រិយជំនិតមែនហ៊ុនសែនកំពុងតែស្ថិតនៅក្នុងភាពតក់ក្រហល់ហើយបើគាត់ថាអើបើអញ្ចឹងធ្វើទៅទៅវាមិនអីទេណែយោងតាមបងប្អូនយើងមួយចំនួនណាគាត់ថាប្រិយមិត្តខ្ញុំមិនណាលីហ្វ្រង់ខ្ញុំអត់ដឹងដែរប្រហែលខ្ញុំថាតាបងប្អូនយើងមួយចំនួននេះគេថារូបដែលហ៊ុនសែនឈោវៃកូនគោលនឹងរូបថតចាស់ទេរូបថតថ្មីហ៊ុនសែនឈោអត់រួចទេហើយហៃវណ្ណាបានដកយករូបមួយរូបដែលសម្ដេចតេជោគាត់ដើរណាខ្ញុំពង្រីករូបមើលទៅគឺគាត់ត្រុតត្រុំមែនតើបាទមើលទៅមុខគាត់គឺថាពិបាកមើលទៅក្បាលពោះមើលទៅជង្គង់ដើរសឹងដួលអញ្ចឹងប្រិយមិត្តយើងទ្រាំកុំចោះចូលកុំចោះចាញ់ចាំអាកន្លែងនេះបើខ្លាចនៅឲ្យស្ងៀមបើខ្លាំងក្រោកឈរកុំចោះចូលកុំចោះចាញ់យើងគ្មានរបស់ដែលត្រូវបាត់បង់ទេយើងមានតែការបណ្ដើមសិទ្ធិសេរីភាពហ៊ុនសែនទើបមានរបស់ដែលត្រូវបាត់បង់យើងអត់មានរបស់បាត់បង់ទេបើហ៊ុនសែនអាចរែកពុនលីសែងសម្ពាធអន្តរជាតិហ៊ុនសែនអាចរែកពុនទណ្ឌកម្មអន្តរជាតិបានយើងអត់មានសម្ពាធអន្តរជាតិយើងអត់មានទណ្ឌកម្មអន្តរជាតិយើងអត់មានផ្កាយទូនីតិបុណ្យស័ក្តិដែលត្រូវដកយើងអត់មានទ្រព្យសម្បត្តិដែលត្រូវគេបង្កកទេហ៊ុនសែនមានទូនីតិបុណ្យស័ក្តិដែលត្រូវបាត់មានទ្រព្យសម្បត្តិដែលត្រូវបង្កកមានទណ្ឌកម្មអន្តរជាតិមានសម្ពាធអន្តរជាតិថាយើងអត់មានអារបស់នឹងទាំងអស់យើងទ្រាំទៅបើហ៊ុនសែនថាចាំជាតិក្រោយថាអឺចឹងក៏បានដែរចាំជាតិក្រោយក៏បានដែរអ្ហ្មិចបន្តែចឹងបញ្ជូនកោស្អែកនិយាយចឹងសំទុះមិនមែនទៅប្រមាថទេខ្ញុំអត់ចូលចិត្តសោះបាទពីខ្ញុំនិយាយម្ដងហើយម្ដងទៀតខ្ញុំថាខ្ញុំចង់ឲ្យសម្ដេចនៅរស់មើលការផ្លាស់ប្ដូរពីព្រោះស្លាប់ឈ្នះមនុស្សស្លាប់ទៅអត់ប្រយោជន៍ប៉ុន្តែខ្ញុំចេះតែឆ្ងល់អ្ហ្មិចបានជាសម្ដេចចេះតែទិញខ្ញុំស្លាប់តែខ្ញុំចេះតែឆ្ងល់ដែរណាចាំហ៊ុនសែនស្លាប់តែចាំហ៊ុនសែនស្លាប់ចាំជាតិក្រោយចាំបាច់ជាតិក្រោយអីគឺបើយើងខ្ញុំអត់ប្រមាថទេខ្ញុំនិយាយតាមធម៌ប្រពុតទេណា
ធម៌ប្រពុតគេថារូបੰងទុក្ខੰអនិច្ចੰអនត្តារូបੰងនៃទុក្ខੰអានឹងមានរូបមានទុក្ខបាទរូបੰងបាទរូបੰងទុក្ខੰអានឹងមានរូបមានទុក្ខអនិច្ចੰវាប្រែប្រួលអនត្តាវាមិនមែនជារបស់យើងមនុស្សយើងវាមិនដឹងបាទចុងកាលស្អែកឡើងឬក៏និយាយហើយសូនតារានឹងស្រាប់តែនិយាយទៅមួយម៉ោងក្រោយមកបាត់បាត់នឹងថាស្លាប់ដេកស្លាប់នៅក្នុងកទៀលក៏មានយ៉ាងម៉េចបានថាប្រមាថជីវិតខ្លួនឯងអត់ទេខ្ញុំថាតាមធម៌ប្រពុតអ្វីអ្វីទាំងអស់វាមិនអមតៈវាមិនស្ថិតស្ថេរវាមិនគង់វង្សវាគ្រាន់តែជាបណ្ដោះអាសន្នវាជារបស់រូបអនត្តាអនិច្ចំនិងអនត្តាអញ្ចឹងបើសម្ដេចគាត់និយាយអញ្ចឹងហើយស្អាប់ស្អែកឡើងគេថាស្បែកស្លាប់បាត់ខ្ញុំថាតាមគាត់ទេស្លាប់មិនខ្ញុំតែហ៊ាននិយាយផងបាទព្រោះអានឹងពាក្យសោយបើគាត់ចេះតែប្រើពាក្យតែងពាក្យនឹងជាប់ខ្ញុំតែងតាមគាត់ទៅគាត់សម្ដេចតេជោហ្នឹងហើយអញ្ចឹងបើស្អែកឡើងលីសម្ដេចគាត់ស្លាប់បាត់ទៅមែនចាំជាតិក្រោយអីតែមួយថ្ងៃហ្នឹងតែមួយថ្ងៃតើវាមានតែជាតិតែប្រិយមិត្តបើយើងមើលទៅលើស្ថានភាពសច្ចធម៌ពិតប្រាកដវ័យដូចយើងនេះណាអាយុ30ជាង40ជាង20ជាងហ្នឹងបើយើងស្លាប់មុនហ៊ុនសែនណាមានភាគតិចប៉ុន្តែបើនិយាយពីអត្រាភាគរយដែលរស់បានយូរជាងហ៊ុនសែនណា 90% ខ្ញុំថា 10% ទៀតវាមានអ្នកចៃដន្យមានអ្នកស្លាប់មុនចុះប៉ុន្តែឲ្យតែយើងចិញ្ចឹមចិត្តឲ្យល្អយើងមិនដែលទៅស្លាប់មុនហ៊ុនសែននេះ 100% 90% មិនស្លាប់មុនហ៊ុនសែននេះណែឥឡូវឧទាហរណ៍ឲ្យខ្ញុំដែលខ្ញុំប្រហែល3ក្រាស់ថាខ្សែគុតទៅចុះខ្សែគុតទៅរ40ឆ្នាំទៀតបើអាយុវែង80ទៅបងប្អូន80បានដើរកាន់ជឿច្រត់ណាមែនទេខ្ញុំជឿសម្បាច់រស់បាន40ឆ្នាំទៀតទេឬក៏ប្អូនទៅអាយុ25ឆ្នាំ30ឆ្នាំណាឬអ្នក25ដែលមើលទូរទស្សន៍សោតារានេះបងប្អូន50ឆ្នាំទៀតទៅ75ណាបើសម្ដេចតេជោមានទៅដល់ឯណា50ឆ្នាំទៀតគ្មានទេបើយើងថាបើថាសម្ដេចថាចាំជាតិក្រោយថាអត់អីសម្ដេចនឹងឲ្យខ្ញុំចាំតាមសម្ដេចខ្ញុំចាំតាមសម្ដេចស្លាប់ចាំចូលទៅនយោបាយព្រោះស្អែកក៏ស្លាប់មែនមិនគុំក្បត់ពាក្យសន្យាចេះតែនិយាយមែនទេបើខ្លួនឯងនិយាយចឹងត្រូវឲ្យមេធាវីទៅសេមិនដាំមរតកគាត់ថាពេលដែលខ្ញុំស្លាប់ត្រូវឲ្យគណៈបកសង្គ្រោះជាតិអីអាទាំងអស់អានឹងយើងថាចឹងណាមិនសួរស្អែកស្លាប់តែស្អែកនឹងមិនចាំបាច់ជាតិក្រោយណាបើចាំជាតិក្រោយនឹងបើចាំពេលណានេះដូចពេជ្រសុបិនដូចជាអាស៊ីណាលូណាខ្មែរីខិនគាត់ចង្ការគាត់ក្មេងនឹងបាទចង្ការសម្ដេចតេជោមកទូខ្ញុំនិយាយតាមពាក្យគាត់ទៅទេចង្ការគាត់ស្លាប់ហើយគាត់ចាប់ជាតិកំឡោះហើយនឹងបងប្អូនមិនទាន់នឹងស្លាប់ផងបងប្អូនមិនទាន់ស្លាប់ផងអ្នកខ្លះអាយុ25ឆ្នាំ30ឆ្នាំនឹងនេះសម្ដេចស្លាប់ហើយគាត់ទៅចាប់ជាតិហើយកំឡោះការប្រពន្ធថាទៅហ្នឹងបងប្អូននៅទៅអាយុ50ឆ្នាំឡើយហ្នឹងភាសានេះតក់ក្រហល់ហើយតក់ក្រហល់ហើយធ្ងន់ធ្ងរហើយចូលប្រិយមិត្តតាមសំរងស៊ីប្រធានស្ដីទីបើសំរងស៊ីក្នុងកលតិសានេះអត់មានមសោបាយអត់មានជំរឹះអីទៅវែកញែកទេបងប្អូនវែកញែកនៅអង្គុយវែកញែកទៅមែននេះប៉ុន្តែមសោបាយនេះមែនទេច្បាស់ឬមិនច្បាស់បើសំរងស៊ីដកដាវឲ្យព្រួតទៅនៅពីក្រោយទៅតែប៉ុណ្ណឹងអត់មានអីទេពីព្រោះណាកម្លាំងរបស់គណៈបព្វជិជនគេតាមហ៊ុនសែនកម្លាំងយើងត្រូវតាមសំរងស៊ីវាត្រូវមានចំណុចមួយត្រូវទៅមុខមកបងប្អូនសម្ោចក៏ដោយសัตว์ក៏ដោយណាឡានក៏ដោយវាត្រូវមានចកូតមួយដែរវាមិនអាចមានតកង់2-3ទេបើយើងកុំទៅដើមតកង់កុំទៅដើមចកូតគ្នាបើថាចកូតនៅសំរងស៊ីកាន់ហ្នឹងណាសំរងស៊ីបើក៏ទៅឥឡូវហ្នឹងគឺអ្វីដែលហ៊ុនសែនឆ្លាតគឺកម្លាំងផ្ដុំហើយកម្លាំងផ្ដុំមានរូបមន្តដែរមានទៅផ្ដុំនៅដល់ណាម្នាក់យើងមិនអាចទៅផ្ដុំរឿងទៅហៅសោនតារាទៅហៅសោនារោទៅហៅមីងសវណ្ណរាអង្គុយជុំគ្នាផ្ដាល់នយមន័យរួមហ្នឹងវាទៅរួមឯកាទេ
មិនបាច់ទៅផ្ដល់និយមន័យរួមរួមយើងត្រូវចេះត្រូវឯណាទៀតបើសមនឹងស៊ីទៅមុខយើងទៅអានឹងរួមហើយរួមអានឹងមានអីច្បាស់ជាងនឹងទៀតអត់មានបាច់និយាយច្រើនទេហ៊ុនសែនចប់ហើយហើយគេថាអីថាទៅគេថាបដិវត្តពណ៌ក៏ថាទៅគេថាបដិវត្តបោតក៏ថាទៅគេថាផ្ដួលរំលំគេថាទៅគេថា3រំលំក៏ថាទៅគេថាអោបរំលំគេថាទៅបាច់ទេគោលចំហររបស់គេគឺកំទេចយើងគោលចំហររបស់យើងគឺក្រោកឈរទូទាំងប្រទេសបញ្ចប់របបផ្ដាច់ការបាទប្រិយមិត្តឥឡូវនេះខ្ញុំសូមបញ្ចប់ប៉ុន្តែមុនបញ្ចប់មានប្រធានបទទី3ចុងក្រោយគឺជាប្រធានបទណាទូទៅទេប្រធានបទនេះគឺតកតងខ្ញុំនិយាយបន្តិចមិនលឹះពី5នាទីតកតងជាមួយនឹងបុណ្យចូលឆ្នាំចិននិងមោទនភាពជាតិខ្មែរប្រិយមិត្តខ្មែរយើងមានចម្រៀងមួយបទមានចំណងជើងថាជនជាតិខ្មែរកើតនៅលើដីខ្មែរប្រិយមិត្តសារនេះសំខាន់ណាស់នៅណែមយើងត្រូវមានមោទនភាពខ្មែរជាតិខ្មែរនៅពេលដែលយើងកើតនៅលើទឹកដីខ្មែរខ្ញុំលើកឧទាហរណ៍ឲ្យមួយប្រិយមិត្តឧទាហរណ៍ថាផ្លែដំបែកសັດគេថាបាក់សៃមួយហោះឆ្លងទ្វីបណាលីកំសុកបាក់សៃមួយហោះឆ្លងទ្វីបពេលដែលខែក្តៅបាក់សៃនោះមកប្រទេសបារាំងហើយវាបានស៊ីផ្លែដំបែកនៅស្រុកបារាំងពេលដែលស្រុកបារាំងត្រជាក់ស៊ីដំបែកចុងខែត្រជាក់វាក៏ហោះចូលទៅក្នុងប្រទេសកម្ពុជាហើយវាជុះអាចសត្វវាថាអាចវាជុះអាចនៅក្នុងចំការចៃដនណាអាក្របតបែកដែលវាស៊ីនៅក្នុងពោះបរាំងនឹងវាជុះអាចនៅក្នុងចំការរបស់យើងនៅស្រុកខ្មែរតបែកនឹងវាដុះនៅលើចំការរបស់យើងតើតបែកនឹងជាតបែកបរាំងឬក៏ជាផ្លែត្របែករបស់យើងតបែកបរាំងឬក៏ជាត្របែករបស់យើងត្បែកយើងវាសัตว์វាជុះអាចនៅក្នុងចំការយើងវាដុះគាត់វាឈ្មោះថាយើងឃើញវាធំធំយើងថាត្បែកបរាំងឯការពិតគឺវាជីវជាតិខ្មែរជីវជាតិដីខ្មែរឈាមជ័រជាខ្មែរកើតនៅលើទឹកដីខ្មែរឈាមជ័រជាខ្មែរទោះជាទៅដល់ប្រទេសណាក៏ដោយឲ្យតែមានឫសគល់នៅលើទឹកដីខ្មែរមានឫសគល់នៅលើទឹកដីខ្មែរគឺជាមោទនភាពជាតិខ្មែរគឺជាមោទនភាពជាតិខ្មែរបងប្អូនសារនឹងសំខាន់ចាំនៅថ្ងៃនេះបើទោះបីជាបងប្អូនចិនក៏ដោយជប៉ុនក៏ដោយអាហ្វ្រិកក៏ដោយបើបងប្អូនអីនេះកើតនៅលើទឹកដីខ្មែររស់ជីវជាតិខ្ចលធាតអាកាសនេះជាតិរបស់ខ្មែរបងប្អូនជាខ្មែរសុទ្ធ 100% អត់មានចិនទេអត់មានចិនទេហើយរឿងសៅបដាអីអានឹងជារឿងផ្សេងជារឿងផ្សេងបើបងប្អូនអត់មានចំណុចនេះទេបងប្អូនអត់មោទនភាពជាតិបងប្អូនមោទនភាពជាចិនរហូតមានអ្នកខ្លះជាខ្មែរសុទ្ធបងប្អូនខ្មែរសុទ្ធដល់តែពេលឈឺមិនព្រមទៅពេទ្យហៅគ្រូមើលគេថាជាប់កងម៉ាគេថាជាប់ទៅក៏នាំគ្នាទៅធ្វើតាមគេហ្នឹងទៅអានឹងយើងមិនរើសអើងពុះសាសទេចំណុចនេះខ្ញុំចង់បញ្ជាក់ថាអញ្ចឹងបែងចែករវាងមោទនភាពជាតិនិងប្រពៃណីបងប្អូនបើយើងបាត់បង់អាមោទនភាពជាតិគឺយើងស្បាត់បង់ប្រទេសជាតិមក
បាត់បង់មោទនភាពជាតិបាត់បង់ប្រទេសជាតិបងប្អូនមើលនៅប្រទេសជឿនលឿនប្រទេសធំធំដូចជាបារាំងក៏ដែរអាមេរិកចុះឥឡូវយើងប្រៀបធៀបចិននៅស្រុកខ្មែរនិងចិននៅស្រុកបារាំងតើមួយណាច្រើនជាង 100% ចិននៅស្រុកបារាំងមានច្រើនជាងប៉ុន្តែយើងសួរថាតើថ្ងៃចូលឆ្នាំចិនរដ្ឋាភិបាលបារាំងក្រសួងនៅក្នុងប្រទេសបារាំងទៅឈប់សម្រាកទេអត់ទេគេឈប់តែបុណ្យជាតិតែប៉ុណ្ណោះដូចជាណូអែលដូចជាបុណ្យឯករាជ្យប៉ុន្តែដូចជាចូលឆ្នាំចិនណាបារាំងក៏អត់ឈប់ទេណាសាលារៀនទាំងអស់ទៅរៀនអ្នកឯងកូនចៅចិននៅក្នុងស្រុកនេះហៅឈីណូសាលារៀនទាំងអស់គ្មាននរណាគេឈប់ទេគេទៅទាំងអស់គេទៅទាំងអស់ប៉ុន្តែយើងសួរថាតើនៅស្រុកបារាំងនេះមានគេលោតម៉ុងសាយមានគេតែងចិននេះមានធំជាងខ្មែរទៀតប៉ុន្តែអានឹងជារឿងអីរឿងឯកជនឯកជននឹងយើងប្រៀបធៀបដូចថាអញ្ចេះឧទាហរណ៍ថាយើងក្រុមគ្រួសារយើងធ្វើបុណ្យបច្ច័យ4ជូនឪពុកម្ដាយរបស់យើងមិនមែនជាបុណ្យជាតិទេមិនមែនមានន័យថាយើងធ្វើបុណ្យបច្ច័យ4ជូនឪពុកម្ដាយរបស់យើងហើយតម្រូវឲ្យប្រជាជនទូទាំងប្រទេសនឹងត្រូវឈប់ទេឧទាហរណ៍ថាហ៊ុនសែនការកូនអានឹងហ៊ុនសែនគាត់ឈប់ដោយសារតែអានឹងជារឿងឯកជនចូលឆ្នាំចិនជារឿងឯកជនយើងគោរពប្រពៃណីទំនៀមទម្លាប់សេរីភាពប៉ុន្តែมันអាចឲ្យវាទៅជាមោទនភាពបាត់មោទនភាពជាតិខ្មែររហូតដល់សកលវិទ្យាល័យសាលារៀនទាំងអស់នឹងខ្ពើមខ្មែរបិទដោយជ្រកក្រោមផ្លាករបាយការណ៍ប្រចាំឆ្នាំវាកើតពីមោទនភាពយើងទទួលស្គាល់ប៉ុន្តែត្រូវឲ្យវាคลายទៅជារឿងឯកជនមិនមែនជារឿងរបស់រដ្ឋទេមិនមែនក្រសួងទាំងអស់ឈប់ទេក្រសួងខៀវកញ្ញរិទ្ធគាត់សែនទៅរឿងឯកជនរបស់គាត់ទៅប៉ុន្តែក្រសួងព័ត៌មាននៅតែធ្វើការធម្មតាអ្នកឯងទៅធ្វើទៅអ្នកឯងចង់ដើរទៅនោះដើរលេងទៅនេះទៅនោះបងប្អូនបើសិនជារដ្ឋាភិបាលយើងមានភាពរឹងមាំហើយចំណុចនេះណាគឺមោទនភាពជាតិខ្មែរបងប្អូនណាក៏មានមោទនភាពជាតិខ្មែរដែរជនជាតិអីក៏ដោយឲ្យតែកើតនៅលើទឹកដីខ្មែរយើងត្រូវបង្រៀនមនុស្សឲ្យមោទនភាពជាតិខ្មែរឥឡូវយើងមើលអានេះនៅស្រុកខ្មែរអ្នកបដាល់ល្បីល្បីនៅស្រុកថៃអ្នកបដាល់ល្បីល្បីភាកច្រើនតារាភាពយន្តអ្នកមនុស្សសំខាន់នេះខ្លះខ្មែរសរិនតាប៉ុន្តែពួកគេគេមិនដឹងថាគេខ្មែរទេគេថាគេថៃតែគេថៃសរិនអានឹងការអប់រំរបស់គេការអប់រំរបស់គេគេធ្វើឲ្យមនុស្សមានមោទនភាពទៅជាអញ្ចឹងហើយដល់តែយើងវាអត់អប់រំខ្មែរឲ្យមានមោទនភាពប៉ុន្តែទោះយ៉ាងណាក៏ដោយខ្ញុំសូមជូនពរបងប្អូនខ្មែរនៃកូនចៅចិននៅទូទាំងប្រទេសកម្ពុជានិងជុំវិញពិភពលោកណាឲ្យជួបប្រទេសតែសេចក្តីសុខសេចក្តីចម្រើនសុភមង្គលទទួលបានជ័យជំនះគ្រប់ភារកិច្ចហើយការជូនពរគ្នានេះវាជារឿងប្រពៃណីទំនៀមទម្លាប់មិត្តភក្តិហើយខ្ញុំលើកឡើងមកនិយាយនេះគឺខ្ញុំគ្រាន់តែចង់រំលឹកឲ្យបងប្អូនមានមោទនភាពជាតិមានមោទនភាពជាតិហើយបែងចែករឿងឯកជនខុសពីរឿងមោទនភាពជាតិរឿងចូលឆ្នាំចិនណារឿងប៉ុនណូអែលអានឹងគឺជារឿងឯកជនរឿង14កុម្ភៈអានឹងគឺជារឿងឯកជនទេម៉េចបើយើង
អត់មានជាពិសេសប្រព័ន្ធអប់រំសំខាន់ណាប្រព័ន្ធអប់រំសំខាន់ណាណាបើប្រព័ន្ធអប់រំមិនអប់រំកូនខ្មែរមោទនភាពទេណាចាប់បងប្អូនខ្ញុំលើករឿងនេះមួយចុះនៅប្រទេសដែលគេខ្លាំងមោទនភាពជាតិឧទាហរណ៍ខ្មែរចុះខ្មែរយើងណានៅអាមេរិកនៅបារាំងចំនួនដែលចេញពីប៉ុលពតមកនៅថាខ្លួនជាខ្មែរនៅចូលរួមបដកម្មនៅចូលរួមជាមួយគណៈបកសង្គ្រោះជាតិប៉ុន្តែដល់តែពេលកូនគាត់ណាពាក់កដាលលែងខ្វល់ហើយពាក់កដាលលែងខ្វល់ហើយជាអាមេរិកកាំងជាបារាំងបាត់ហើយមែនទេជាអាមេរិកកាំងជាបារាំងហើយដល់តែពេលចៅមកទៀតចៅហ្នឹងគឺបាត់អស់រហូតដល់ 80% ដល់តែចៅទួតអាមេរិកកាំងបាត់ហើយអាមេរិកកាំងបារាំងបាត់ហើយលែងមានអាលែងបាត់បង់អានឹងចឹងនេះមោទនភាពជាអាមេរិកមោទនភាពជាបារាំងបាត់ហើយដល់តែពេលខ្មែរយើងខ្លះអត់ទៅជាប់ខ្សែស្រឡាយចិនផងទៅអួតប្រាប់គេខ្លាចគេថាមែនចិនខ្ញុំមិនទេមិត្តភក្តិបងប្អូនមកកកគោកតែខ្ញុំបង្រៀនមនុស្សឲ្យមោទនភាពជារឿងប្រពៃណីឯសួរថាហេនិយាយចឹងតិចមានអ្នកទៅចាញ់សោនារាតើទៅលួចថតជាមើលលួចថតក្រុមគ្រូសាសោនារាអីហ្នឹងជាមើលវាសែនអត់ទៅថតទៅណាសែនខ្ញុំថាសែនមានមិនមែនអត់ទេធម្មតាអាហ្នឹងការបលាយកាត់ប៉ុន្តែគេមិនមោទនភាពគេមិនចង់អាហ្នឹងធ្វើជារឿងជាតិជារឿងឯកជនអ្វីដែលខ្ញុំលើកនេះគឺខ្ញុំចង់ឲ្យបងប្អូនយើងមោទនភាពជាតិខ្មែរហើយយើងជូនពរយើងស្រឡាញ់គ្នាធម្មតាវាជារឿងឯកជនវាមិនមែនទៅជារដ្ឋាភិបាលមួយទាំងមូលរដ្ឋាភិបាលមួយទាំងមូលបាត់ទ្វារបងប្អូននៅស្រុកខ្មែរចូលឆ្នាំចិត្តរដ្ឋាភិបាលបាត់ទ្វារឥឡូវយើងសួរមើលនេះថានឹងវាទៅឯណាវាទៅឯណាបើតបែកនឹងណាវានៅស្រុកបរាំងដែរបើយើងកើតលើដីខ្មែរជនជាតិស្អីក៏ដោយកើតលើដីខ្មែរគឺជាជនជាតិខ្មែរមោទនភាពជាខ្មែរបាទអញ្ចឹងខ្ញុំសូមបញ្ចប់នៅចំណាប់អារម្មណ៍តែត្រឹមនេះប្រិយមិត្តបាទហើយយើងឈានចូលទៅដល់ប្រធានបទចុងក្រោយទី3គឺសំណួរចម្លើយនិងបញ្ហាផ្សេងផ្សេងបាទអើល្អគុន្ធាបាទបើឯងគុន្ធាក៏ថាខ្ញុំកំពុងតែបង្រៀនមនុស្សឲ្យមានមោទនភាពជាតិខ្មែរត្រូវបាទអឺភក្ត្រាម៉ៅបាទសំបីទៅចិនខ្មៅឥឡូវអាហ្នឹងលេះទេចិនខ្មៅហ្នឹងថាចិនអីចិនទៅបាទត្រពាំងថ្មភូមិខ្ញុំខ្មែរសុតកំហួតបាទយើងមោទនភាពទាំងអស់គ្នាប្រិយមិត្តមានសំណួរបាទថ្ងៃនេះដូចបាត់បងប្អូន CPP ច្រើនណាសាមេតដូចអត់ឃើញបាទអាកូនខ្មែរកុំចាប់អារម្មណ៍របបភ្នំពេញអីនិយាយអីស្រអនិយាយអីអីស្រឡាញ់តែគេចោះកូនខ្មែរដឹងត្រូវសាមេតក៏និយាយប្រមាថនឹងត្រូវកុំចាប់អារម្មណ៍របបក្រុងភ្នំពេញគាត់ប្រើពាក្យត្រូវទៅទៀតគឺប្រើពាក្យរបបក្រុងភ្នំពេញកុំចាប់អារម្មណ៍តែចង់គេនិយាយថាបដិវត្តពណ៌បដិវត្តបោតអីថាទៅក្រោកឈរគេថាហេកុំនិយាយក្រោកឈរយ៉ាត់គេប្តឹងថាប្តឹងទៅមកនេះបើចង់កុំឲ្យគេប្តឹងទៅឲ្យយើងធ្វើដូចវិលៀមកាំងអត់ថាអីថាទៅឥឡូវនេះគឺប្រយុទ្ធទេគេចង់ឲ្យយើងខ្លាចហើយយើងឈប់បើយើងមិនខ្លាចយើងឈប់គឺតទៅទៀតបាទលោកគ្រូបន្ថយតិចទៅក្រែង CPP ដែរមានតែម្នាក់គត់យកនឹងដេកអត់លក់បាទអឺសៃឌីល្អកុំស្លាប់ព្រោះស្រីឈ្មោះត្រពាំងថ្មនិយាយរឿងស្រូវថោកលោកគ្រូស្រូវថោកបាទអានឹងចាំលើកទៅប្រធានបទលោកក្រោយអសលវិរៈសេមេវិរៈសេមមិនមែនសលទេវិរៈសេមបាត់យូរហើយលីលីឆាបាទ
អឺហៅឡៅបង្ហាញគាត់ខ្មែរសុទ្ធយើងមើលតែឡៅបង្ហាញនេះយកគំរូតាមឡៅបង្ហាញយកគំរូតាមអេងឆៃអៀងខ្មែរសុទ្ធឡៅបង្ហាញឥឡូវយើងមើលតែឈ្មោះដឹងឈ្មោះឡៅបង្ហាញមិនមែនខ្មែរណាប៉ុន្តែយើងសួរថាឡៅបង្ហាញគាត់ដែរថាគាត់ចិនទេអត់ទេឡៅបង្ហាញល្អយើងរៀនយកគំរូអញ្ចឹងមោទនភាពជាខ្មែរបំរើជាតិខ្មែរណាឡៅបង្ហាញសៀនពេញសែបងប្អូនមើលសៀនពេញសែបាទគាត់រដ្ឋមន្ត្រីរាយចំនួនសម្ដេចតារហូតមកដល់ស្រុកបរាំងណាគាត់នៅតែបង្កើតគេហៅគណៈកម្មការព្រំដែនស្រាវជ្រាវបំរើជាតិខ្មែរប្រឆាំងចិនបាទដូចជាសៀនពេញសែនឹងប្រឆាំងចិនបាទគូសិតតែជាអ្នកជនជាតិខ្មែរដែលមានវីរភាពខ្ពង់ខ្ពស់គេយកគំរូតាមសៀនពេញសែបងប្អូនស្ដាប់ឈ្មោះគាត់តែចិននេះចិនឬក៏ខ្មែរប៉ុន្តែអានឹងគឺគេមោទនភាពចឹងត្រូវខ្ញុំចង់ឲ្យបងប្អូនមោទនភាពអញ្ចឹងមែនទេហើយសួរតែបងប្អូនសែនបងប្អូននេះអានឹងជារឿងប្រពៃនេះទំនៀមទម្លាប់ជារឿងយើងគោរពសិទ្ធយើងគោរពសិទ្ធយើងឲ្យតម្លៃមែនទេប៉ុន្តែយើងមិនអាចយកវាធ្វើជាបុណ្យជាតិបានទេជាបុណ្យឯកជនជាមិត្តភក្តិជាបងប្អូនដូចយើងរៀបការមិនអាចទៅធ្វើជាបុណ្យជាតិបានទេបងប្អូនរៀនតាមឡៅបង្ហាយរៀនតាមសៀនពេញសែទៅអត់ខុសទេឡៅបង្ហាយសៀនពេញសែខ្មែរសុទ្ធបើគាត់រស់នៅលើទឹកដីខ្មែរគាត់កើតនៅលើទឹកដីខ្មែរអានឹងខ្មែរសុទ្ធជនជាតិអីក៏ដោយឲ្យតែកើតនៅលើទឹកដីខ្មែរខ្មែរសុទ្ធស្មោះត្រង់បំរើជាតិខ្មែរមោទនភាពជាតិខ្មែរបាទលឺឡៃស្រេងបាទឃើញទេលឺឡៃស្រេងគាត់ឈ្មោះមែននេះណាបាទអានឹងយើងរៀនតាមលឺឡៃស្រេងទៀតទៅសិតតែខ្មែរសុទ្ធឲ្យលឺឡៃស្រេងណាបាទកុំជួពេកមានមិត្តភក្តិខ្ញុំម្នាក់គាត់កំណត់គាត់ណែអត់ស្របជាមួយខ្ញុំទេប៉ុន្តែមានពេលខ្លះគាត់ប្រើពាក្យហ្នឹងត្រូវតាគាត់មិនដែរបានគាត់អត់គំនិតគាត់ផ្ទុយជាមួយខ្ញុំគាត់គណៈបកប្រជាជនប៉ុន្តែជាមិត្តភក្តិហ្នឹងហើយហើយគាត់ចូលចិត្តប្រើពាក្យមួយពាក្យជូអ្នកណាធ្វើអីក៏ដោយគាត់ប្រើពាក្យជូតែគាត់អ្នកសិល្បៈណាមិត្តភក្តិចិត្តស្និទ្ធពីមុនតែនេះគំនិតវាផ្សេងគ្នាវានៅតែមិត្តភក្តិទេមែនទេហើយគាត់ចូលចិត្តឌឺខ្ញុំហ่ะប៉ុន្តែទោះយ៉ាងណាក៏ដោយមានពាក្យមួយគាត់សរសេរត្រូវបងប្អូនខ្ញុំមើលទៅជួនកាលគាត់សរសេរត្រូវតើគាត់ថាមានពាក្យខ្លះមនុស្សជូជូមែនអាចមិត្តហ្នឹងឲ្យបន្ទុកណាបាទអានឹងឲ្យជារឿងផ្សេងមិត្តភ័ក្ដិនៅតែមិត្តភ័ក្ដិនិន្នាការនយោបាយជារឿងដូចឡែកបាទបាត់ប្រិយមិត្តណែខ្ញុំរងចាំមើលសំណួរគឺឃើញតែរុក sticker ក្រមចារកម្មអាមេរិកបាទខ្ញុំបាននិយាយហើយណារដ្ឋចម្ប៉ាពាក់ព័ន្ធជាមួយនឹងច្រើនដងហើយពាក់ព័ន្ធជាមួយនឹងលក្ខភាពដែលអាចមានកងទ័ពចិននៅក្នុងប្រទេសកម្ពុជាដោយខ្ញុំវិភាគមើលទៅលើទាបាញ់មានផែនការកំទេចគម្រាមកំទេចអាមេរិកនិងអឺរ៉ុបពីដើម្បីទប់ស្កាត់បដិវត្តពណ៌ហើយបាននឹងខ្ញុំថាអញ្ចឹងពីព្រោះទាបាញ់ហ៊ុនសែនហ៊ុនម៉ាណែតហ៊ុនម៉ានីហ្នឹងគឺគាត់មួយថ្ងៃហ្នឹងគាត់ទន្ទេញតែពាក្យកំទេចបដិវត្តពណ៌កំទេចបដិវត្តពណ៌ចុះបើទាបាញ់គាត់និយាយថាការផ្ដាច់ជំនួយទណ្ឌកម្មពីអាមេរិកនិងអឺរ៉ុបគឺជាការធ្វើបដិវត្តពណ៌មានន័យថាអាមេរិកនិងអឺរ៉ុបធ្វើបដិវត្តពណ៌ផ្ដួលរំលំគណៈបកប្រជាជននៅរដ្ឋាភិបាលកម្ពុជាបើអញ្ចឹងមានន័យថាហ៊ុនម៉ាណែតហ៊ុនសែនទាបាញ់ទៅកំទេចបដិវត្តពណ៌គឺមិនកំទេចអាមេរិកមិនកំទេចអឺរ៉ុបបាទអញ្ចឹងបានតែខ្ញុំប្រាប់ប្រិយមិត្តថាអាកំទេច
សម្លាប់គឺជាគោលចម្បងរបស់គេក្រោកឈរបញ្ចប់របបផ្ដាច់ការគឺជាទួលនីតិរបស់យើងថាគេថាអីថាទៅពេជ្រសុបិនខ្មែរត្រូវការបោះឆ្នោតថ្មីមួយច្បាប់អន្តរជាតិបាទហ្នឹងយើងត្រូវការអញ្ចឹងយើងដូចនៅពេជ្រសុបិននេះមិនមែនត្រូវការធ្វើបដិវត្តពណ៌ឯណាតែអាហ្នឹងពាក្យគេថាដូចជាចិនប្រើពាក្យ CIA តែប្រមាថណាចំនួនអាពតចិនវាប្រើពាក្យ CIA នៅក្នុងខួរក្បាលអាពតតែប្រមាថអាអ្នកដកទំលងក៏ CIA សម្លាប់ចោលខ្ទេចបាទអាហេងមូលីស្រីណាចិនបាទអុកហ៊ុនសែនមានស្មើហ៊ុនសែនរត់ដើរស្ដាច់ហើយមានតែស្មើចាញ់ទេបើប្រកែដើរស្មើបើដើរមិនរួចចាញ់អុកងាប់ណាហេងមូលីស្រីណាថ្ងៃនេះឆ្លោយបាន100ពិន្ទុហ្នឹងគឺសម្ពាធអន្តរជាតិអ្វីដែលលោកប្រធានសមរង្ស៊ីកំពុងធ្វើគឺអំពាវនាវបញ្ចុះបញ្ចូលឲ្យសហគមន៍អន្តរជាតិកុំទទួលស្គាល់រដ្ឋាភិបាលហ៊ុនសែនប្រកាសថាជារដ្ឋាភិបាលខុសច្បាប់ដារ៉ារីឆសិនបើថៃវិញគេត្រូវពាក្យថៃឬសំស្ក្រឹតបាទក្នុងឈ្មោះជនជាតិនោះនោះមានន័យជាឈ្មោះចិនក្តីបាទហើយយើងត្រូវចឹងដូចនៅថៃមោទនភាពជាថៃមនុស្សគ្រប់ជាតិសាសន៍មកនៅអាមេរិកពួកគេលះបង់កូនចៅចូលបម្រើទ័ពដោយស្ម័គ្រស្រឡាញ់ការដឹកនាំរបស់អាមេរិកអូស្ទីនស្ទីវិនបាទដូចជាអត់ឃើញទេបាត់បងប្អូន CPP ទៅណាអស់ថ្ងៃនេះឬមួយក៏គ្រាន់តែអង្គុយស្ដាប់អត់ហ៊ានខមមិនរឿងវរៈសេមដូចបាត់3ខែហើយបាទវរៈសេមក៏ព្រមចាប់ដាក់គុកនឹងបាក់ស្បាតលែងហ៊ានចូលមើលការផ្សាយផ្ទាល់របស់លោកគ្រូសនារាអាលីលីឆា what it is mean លៅមកហៃសេតអនអូគាត់និយាយរហ្នឹងគាត់រឿងលទ្ធផលវាអត់ស្រ័យទៅលើគាត់គាត់ជាទូទៅកណាគឺនិយាយអំពីអ្នកវិភាគគឺវាមានជ្រុងផ្សេងផ្សេងគ្នាបើជ្រុងតែមួយគេមិនហៅវិភាគទេគេហៅអ្នកនយោបាយណ៎នេះអ្នកគ្រប់គ្រងនយោបាយអ្នកវិភាគគេមើលឃើញជ្រុងច្រើនប៉ុន្តែអ្នកគ្រប់គ្រងនយោបាយទោះជាមានជ្រុង1000ក៏ដោយយើងសម្រាប់ចិត្តដើររឹសតែផ្លូវមួយគត់បងប្អូនក្នុងកំឡុងពេលតែមួយសោនារាមិនអាចឈរនៅលើទឹកដីបារាំងផងឈរលើទឹកដីអាមេរិកបានទេមានន័យថាក្នុងពេលតែមួយយើងបើកឡានទៅដល់ផ្លូវបែកយើងមិនអាចខ្លួនមួយបើកពីរផ្លូវបានទេអ្នកវិភាគគឺជាអ្នកដែលមើលឃើញច្រកច្រើនផ្លូវប៉ុន្តែអ្នកនយោបាយជាអ្នកសម្រេចចិត្តដើរលើផ្លូវតែមួយអញ្ចឹងឥឡូវការសម្រេចចិត្តរបស់សំរងស៊ីដើរផ្លូវនោះបើយើងត្រូវការការផ្លាស់ប្ដូរសំរងស៊ីលើកតុងទៅណាគឺយើងទៅនឹងលើកតុងទៅណាទៅនោះអានេះគេហៅថាការសម្រេចចិត្តនយោបាយអញ្ចឹងយើងកុំទៅចងកំហឹងជាមួយនឹងអ្នកវិភាគគាត់អ្នកណានិយាយថាអីថាទៅសូជីអូហេសូជីអូផងហ៎បាទ Dino know I want to ask you when the leader of CNRP Samrangsi and make clear action for justice and changing new quick effective will Samrangsi have a strategy goal to achieve ច្រើនណាស់និយាយចំបាទតាមពិតទៅមិនបាច់ថា I want to ask you ឯងវិញឆ្ងាយទេណ៎នេះគាត់ថាយើងនិយាយថាតើសំរងស៊ីមានយុទ្ធសាស្ត្រអ្វីដើម្បីសម្រេចគោលបំណងតែប៉ុណ្្នឹងចប់ហ្នឹងសរសេរវិញពេកបាច់គូសំទេនៅក្នុងការផ្សាយផ្ទាល់ចាំសរសេរលិខិតផ្លូវការចាំផ្សាយផ្ទាល់យុទ្ធសាស្ត្រពិតប្រកបអ្វីដែលសំរងស៊ីកំពុងធ្វើនឹងគឺយើងឃើញហើយតើមានអីត្រូវសួរទៀតទី1គោលបំណងផែនការវើត្រឡប់ទៅក្នុងស្រុក
ទី2មុននឹងវិលត្រឡប់ទៅស្រុកគឺយើងត្រូវតែរៀបចំការទទួលស្វាគមន៍សមរង្ស៊ីទូទាំងប្រទេសដើម្បីឲ្យធានាថាវត្តមានរបស់សមរង្ស៊ីកើតជាប្រយោជន៍មិនមែនត្រូវទៅត្រឹមតែជាប់គុកទេទី3ត្រូវទំនាក់ទំនងជាមួយសហគមន៍ជាតិអន្តរជាតិអង្គការនិងមិត្តរដ្ឋាភិបាលក្រៅប្រទេសអង្គការសហជីវជាតិអមជាមួយសមរង្ស៊ីណាដើម្បីដាក់សម្ពាធយើងអំពាវនាវឲ្យរដ្ឋាភិបាលជុំវិញពិភពលោកកុំទទួលស្គាល់រដ្ឋាភិបាលហ៊ុនសែននិងប្រកាសជារដ្ឋាភិបាលខុសច្បាប់អត់ទំនាក់ទំនងរកស៊ីជាមួយអានេះគឺយើងត្រូវមើលចំណុចហ្នឹងអញ្ចឹងយុទ្ធសាស្ត្រពេលខ្លះបងប្អូនឃើញច្បាស់ហើយមួយទៀតយុទ្ធសាស្ត្រពិតប្រាកដគឺស្ថិតនៅលើការប្រែប្រួលយុទ្ធសាស្ត្រគឺប្រែប្រួលបងប្អូនមានតែគោលដៅទេដែលមិនប្រែប្រួលហើយយុទ្ធសាស្ត្រប្រែប្រួលហ្នឹងហើយដែលគណៈបកប្រជាជនបកជួងនិងក្រុមមកត្រឹមត្រូវគេឲ្យឈ្មោះថាបោកគេឲ្យឈ្មោះថាបោកគឺគេចង់ឲ្យយើងនឹងវាត្រង់ឆ្កឹតដូចមនុស្សឆ្កួតត្រង់ឆ្កឹតយុទ្ធសាស្ត្រជួនកាលបងប្អូនឃើញយើងដើរច្រកនេះបើដើរច្រកហ្នឹងទៅវាបុកវាបុកអញ្ចឹងគេត្រូវរកច្រកថ្មីទៀតជីវិតមនុស្សជាទូទៅការបង្កើតនៅផែនការយុទ្ធសាស្ត្រអ្វីមួយគឺយើងប្រមាលមើលឃើញឧបសគ្គប៉ុន្តែវាមិនធានា 100% ថាឧបសគ្គដែលយើងប្រមាលមើលនោះគឺជាឧបសគ្គដែលកើតឡើងហើយជួនកាលឧបសគ្គដែលយើងប្រមាលមើលនោះណាវាមិនកើតឡើងបែរជាឧបសគ្គថ្មីមួយដែលយើងមិនដឹងវាកើតឡើងក៏មានហេតុអីបន្តែចឹងពីព្រោះបើយើងទៅតែម្នាក់ឯងអាហ្នឹងវាអត់មានឧបសគ្គទេប៉ុន្តែបើយើងប្រយុទ្ធគ្នាសត្រូវក៏គេមានក្បាច់របស់គេដែរដូចយើងប្រដាល់យើងចង់បានខ្សែក្រវ៉ាត់យើងមិនអាចវាយតែកែងទេបាទយើងមិនអាចវាយតែកែងមួយមុខទេអាចវាយកែងទៅថោខឹមឌីម៉ាគេហៅថាអ្នកលេងកែងឆេះអញ្ចឹងដល់ឃើញខឹមឌីម៉ាឡើងជង្គង់យើងថាខឹមឌីម៉ាបោកនោះមិនត្រូវបាទមិនត្រូវវាជួនកាលវាបោកជួនកាលកែងជួនកាលកណ្ដាប់ដៃជួនកាលជង្គង់ជួនកាលកាប់ចានជួនកាលធាក់អាហ្នឹងគេហៅថាយុទ្ធសាស្ត្រហើយមិនមែនមានន័យថារាល់កែងរបស់ខឹមឌីម៉ាទាំងអស់ហ្នឹងសុទ្ធតែធ្វើឲ្យគូសត្រូវដួលទេជួនកាលកែងខុសគេបត់កែងទៅវិញដួលខឹមឌីម៉ាក៏មានវាដូចគ្នាយុទ្ធសាស្ត្ររបស់យើងហ្នឹងវាមិនមែនធ្វើទៅឆ្កុយទេវាត្រូវរងឧបសគ្គពីយុទ្ធសាស្ត្ររបស់គណៈបកប្រជាជនមានន័យថាពេលដែលយើងបាញ់ទៅគណៈបកប្រជាជនវាបាញ់មកវិញវាទល់គ្នាចេះវាទល់គ្នាចេះទល់គ្នាចឹងអញ្ចឹងយើងក៏រត់ច្រករុលទៅមុខគណៈបកប្រជាជនក៏រត់ច្រករុលទៅមុខគណៈបកប្រជាជនក៏បដូរយុទ្ធសាស្ត្រគាត់ថាគេបដូរយុទ្ធសាស្ត្រនៅក្នុងគណៈបកប្រជាជនចិត្តជលសាគឺគេបដូរតាមរយៈកែប្រែច្បាប់និងបទបញ្ជាហ៊ុនសែនយើងក៏បដូរយុទ្ធសាស្ត្រដែរដើម្បីឆ្លើយតបទៅនឹងគូប្រកួតបើពីមុនហ៊ុនសែនវាយមុខយើងមិនរងមុខដល់ឥឡូវហ៊ុនសែនដាក់កាពេះគូតហ៊ុនសែនវាយទ្រូងយើងទៅរងមុខណាអមុនហ៊ុនសែនវាយដើមទ្រូងចុងដង្ហើមអានេះយើងខ្ទប់ចុងដង្ហើមហើយដល់តែពេលហ៊ុនសែនលែងវាយតុងចុងដង្ហើមមកយើងខ្ទប់ជាប់គាត់វាយមុខណាគាត់វាយកញ្ចប់មាត់ហើយយើងនៅខ្ទប់ចុងដង្ហើមទៀតមិនសន្លប់យើងលើកដៃមករងមុខមកហើយបើយើងលើកដៃមករងមុខហ្នឹងបាក់ជួងនឹងក្រុមមកត្រឹមត្រូវគេថាយើងបោកគេថាឈួនសំរងស៊ីពីមុនគឺរងរត់ទ្រូងណោះឃើញឥឡូវវាបោកក៏វាមានរងទ្រូងដែរវារងមុខក៏ឈួតទេបើហ៊ុនសែនវាយមុខ
ប៉ុន្តែខឹមឌីម៉ានេះគឺជាអ្នកលេងកែងឆេះឥឡូវហ្នឹងមិនមែនកែងឆេះអីផ្ដួលដៃគូសន្លប់ដោយសារតែជង្គង់ខឹមឌីម៉ាបោកឲ្យបងប្អូនបោកឲ្យបាតកម្មប្រឆាំងខឹមឌីម៉ាវាមិនដែលគណៈបកសង្គ្រោះជាតិសំរងស៊ីពីមុនគាត់លេងយុទ្ធសាស្ត្រនេះមិនជោគជ័យគាត់លេងយុទ្ធសាស្ត្រផ្សេងទៀតអញ្ចឹងបងប្អូនបើយើងគ្រប់គ្រងយើងកុំភ្លេចគោលដៅគោលបំណងយើងអត់ដែលប្រែប្រួលទេគោលដៅគោលបំណងយើងមិនដែលប្រែប្រួលទេអ្វីដែលបងឃើញបងប្អូនឃើញជួនកាលបង្កើតជាអង្គការជួនកាលបង្កើតជាចលនាជួនកាលបង្កើតជាចេះជួនកាលយើងទៅចោះជួនកាលទៅចេះអានឹងគេហៅថាយុទ្ធសាស្ត្រវាប្រែប្រួលជានិចក្បាច់គុណគឺវាប្រែប្រួលជានិចយុទ្ធសាស្ត្រគឺជាក្បាច់គុណអញ្ចឹងបើយើងឆ្លើយថាតើយុទ្ធសាស្ត្រយ៉ាងណាគណៈបកគេប្រកាសហើយការវិលត្រឡប់របស់សមរាសីគឺជាយុទ្ធសាស្ត្រណ៎នេះហើយការគៀងកកម្លាំងទទួលសមរាសីទាំងក្នុងប្រទេសនិងអន្តរជាតិគឺជាយុទ្ធសាស្ត្រការគម្រោងថាវិការគឺជាយុទ្ធសាស្ត្រសូនតារាផ្លាស់ប្ដូរផ្នត់កំណត់វីដេអូសូនតារាផ្លាស់ប្ដូរផ្នត់កំណត់គឺជាយុទ្ធសាស្ត្រយុទ្ធសាស្ត្រណ៎ហើយអាចប្រែប្រួលទេអាចប្រែប្រួលទៅតាមកលតិសាមិនមែនបោកទេគឺប្រែប្រួលអ្នកដែលពោលពាក្យបោកភូតញាស់បាត់ដៃទី3គឺជាមនុស្សគណៈបកប្រជាជននិងជាគណៈបកប្រជាជនដោយអត់សង្ស័យអ្នកលេងមន់ស្រែបាទអូខេប្រិយមិត្តឥឡូវសូមសំនួរចុងក្រោយចោះសេងធីរានឹងរដ្ឋចម្ប៉ាបាទខ្ញុំបាននិយាយរួចហើយបាទ CA ហ្នឹងខ្ញុំនិយាយរួចហើយម៉ាឡែនក្រេតបាទ US UA Canada never recognize Hun Sen government is Spanish illegal government បាទឥឡូវនេះគឺយើងចង់ឲ្យប្រកាសជាផ្លូវការកៃលីបាទហ៊ុនសែនខំចាប់បងប្អូនកាន់តែច្រើនចាប់ទៅមិនអីទេនីតាលើលោកគ្រូតើកសែតភ្នំពេញប៉ុះលំអៀងខាង CPP ឬទេខ្ញុំឃើញពេលខ្លះខ្ញុំអត់ដែលឃើញកសែតភ្នំពេញប៉ុកវាយប្រហារគណៈបកនៃប្រឆាំងទេអត់ដែលឃើញសោះមែនទេប៉ុន្តែបងប្អូនយើងខ្ញុំខ្លាចក្រែងតែបងប្អូនយើងរហូតដល់ជ្រុលពេកទៅវាទៅជាយកសារព័ត៌មានទាំងអស់ធ្វើជាសត្រូវនឹងអត់កើតទេណាអានឹងយីដកមកវិញហ្នឹងហើយភ្នំពេញប៉ុកមែនទេវាអាចបដូរវាអាចបដូរនិពន្ធបដូរមេគ្រប់ក្រុមប៉ុន្តែគ្រាន់តែថាសារព័ត៌មានដែលខ្ញុំមើលភ្នំពេញប៉ុះគឺស្រង់សម្ដីមកធ្វើជាចំណងជើងស្រង់សម្ដីមកធ្វើជាចំណងជើងអាការស្រង់សម្ដីមកធ្វើជាចំណងជើងនឹងដែលយើងមើលទៅហាក់បីដូចជាលើកកម្ពស់វាយប្រហារគណៈបកប្រឆាំងស្រង់សម្ដីមកធ្វើចំណងជើងនឹងគឺយ៉ាងម៉េចណេះស្រង់សម្ដីមកធ្វើចំណងជើងគឺយ៉ាងម៉េចឧទាហរណ៍ថាសុកអ៊ីសាននិយាយថាប្រជាជនទាំងអស់ត្រូវតែចងកំហឹងជាមួយសំរងស៊ីដែលឲ្យអន្តរជាតិដាក់ទណ្ឌកម្មដល់តែពេលចឹងទៅភ្នំពេញប៉ុះមែនទេវាយកអាសម្ដីរបស់សុកអ៊ីសាននឹងមកធ្វើជាចំណងជើងមកធ្វើជាចំណងជើងវារិះសេថាណេះប្រជាជនទាំងអស់ត្រូវចងកំហឹងនឹងសំរងស៊ីដែលអំពាវនាវឲ្យអន្តរជាតិដាក់ទណ្ឌកម្មដល់យើងមើលអាចំណងជើងនឹងខឹងបណ្ដោយប៉ុន្តែបើយើងចុចទៅគឺវាដកស្រង់ហ្នឹងហើយវាដកស្រង់សម្ដីប៉ុន្តែបើទោះបីជាយ៉ាងណាក៏ដោយទ
ោះបីជាយ៉ាងណាក៏ដោយក៏វាមានលក្ខណៈមិនប្រក្រតីដូចពីមុនពីមុនភ្នំពេញប៉ោះវាអាចស្រង់សម្ដីណាមួយប៉ុន្តែលើកនេះវាអាចស្រង់សម្ដីផ្សេងរឿងថា CPP ឬមិន CPP ខ្ញុំចង់ឲ្យបងប្អូនកុំផ្ដោតទៅលើគោលដៅទៅឆ្លោះខុសរឿងដូចជាផ្ដោតរឿងអាវលឿងរឿងអាវក្រហមរឿងនៃកសែតនេះកសែតនោះយើងគ្រាន់តែយោងមកហើយយើងគ្រាន់តែយោងមកវាមិនមែនដល់ថ្នាក់វាមិនមែនដល់ថ្នាក់អានេះទេវាមិនមែនដល់ថ្នាក់ Fresh New អីទេអានឹងនោះ Fresh New អានឹងបានយើងលេងនិយាយចាញ់ហើយបើថាព័ត៌មានផ្សេងផ្សេងទៀតមានពេលខ្លះវាត្រូវការរស់បងប្អូនមានពេលខ្លះកសែតត្រូវការរស់បាទដោយកសែតបារាំងកុំថាឲ្យភ្នំពេញសំបីអានៃកសែតបារាំង RFV ហ្នឹងក៏ត្រូវការរស់ពីព្រោះយើងដឹងហើយនៅក្នុងស្រុកខ្មែរមានពេលខ្លះបើសិនបើកសែតទាំងអស់ហ្នឹងត្រូវទៅលេងឆឹងឆៅដូចនីខេមរីដេលីអាហ្នឹងយកព័ត៌មានមិនបានបើហ៊ុនសែនបិទបារាំងហ្នឹងយកព័ត៌មានមិនបានអញ្ចឹងកុំទៅឆ្លោះជាមួយសារព័ត៌មានកុំណាប្រមូលផ្ដុំកម្លាំងក្រោកឈរទូទាំងប្រទេសជាពិសេសថ្ងៃដែលមានវត្តមានរបស់លោកប្រធានសមរង្ស៊ីនៅក្នុងប្រទេសកម្ពុជាឆ្លោះជាមួយតែរបបផ្ដាច់ការនិងបដូលប្រមូលផ្ដុំកម្លាំងទៅគឺគ្រប់គ្រាន់ហើយគឺគ្រប់គ្រាន់ហើយបងប្អូនត្រូវគិតថាសារព័ត៌មានដែលអាចឈរជើងនៅក្នុងស្រុកខ្មែរបានវាទាល់តែកុំធ្វើឲ្យហ៊ុនសែនខឹងប៉ុន្តែទោះយ៉ាងណាក៏យើងបានព័ត៌មានពិតដែរតើបានព័ត៌មានពិតឧទាហរណ៍ថាភ្នំពេញប៉ោះវាស្ដាប់ចំណងជើងទៅវាគួយក្តៅក្រហាយមែនប៉ុន្តែក៏យើងបានដំណឹងពិតដែរដំណឹងថាសុខវិសានក៏ថាអញ្ចឹងមែនទេបើសិនតែវាអត់ចុះអញ្ចឹងទេយើងមើលទៅដូចក្តៅក្រហាយប៉ុន្តែវាបានព័ត៌មានពិតតើអោះហ៊ុនសែនត្រូវតែកំពេចនោណាដែលទៅទទួលនៅទៅអមសំរាំងស៊ីដល់ទៅសម្ដីហ៊ុនសែននិយាយអញ្ចឹងដល់ភ្នំពេញប៉ោះវាដកស្រង់សម្ដីហ៊ុនសែនមកមែនទេត្រូវតែកំពេចនោណាកងកម្លាំងត្រូវតែកំពេចនោណាដែលអមសំរាំងស៊ីទៅដកស្រង់អានឹងមកអញ្ចឹងយ៉ាងហើយគឺយើងបានដឹងណាយើងបានដឹងណាអញ្ចឹងប្រិយមិត្តអីទេរឿងសារព័ត៌មានយើងកុំទៅឆ្លោះជាមួយដល់យើងកុំទៅឆ្លោះជាមួយវាមិនមែនជាបញ្ហាទេយើងត្រូវដឹងឲ្យច្បាស់តែប៉ុណ្ណេះថាសារព័ត៌មាននៅក្នុងស្រុកខ្មែរយើងមិនបាច់ឆ្ងល់ទេភ្នំពេញប៉ោះក្តីហើយណា RFE ក្តីនោណាក្តីឲ្យទៅនៅក្នុងប្រទេសកម្ពុជាបើទោះបីជាប្រឆាំងរដ្ឋាភិបាលឬមិនប្រឆាំងរដ្ឋាភិបាលឬក៏មានព័ត៌មានអព្យាក្រឹតមិនអព្យាក្រឹតទេណាវាត្រូវតែថ្នមចិត្តហ៊ុនសែនខ្លះហើយដើម្បីឈរជើងបាននៅក្នុងស្រុកបើមិនថ្នមចិត្តរបបផ្ដាច់ការកសែតនឹងវានៅមិនកើតទោះបីជាមានពេលខ្លះយើងមើលទៅឃើញវាវាយប្រហារយើងប៉ុន្តែក៏វាចូលរួមចំណែកផ្ដល់ព័ត៌មានឲ្យយើងខ្លះដែរអានឹងយើងត្រូវគិតចឹងវិញកុំទៅឆ្លោះជាមួយសារព័ត៌មានបាទអញ្ចឹងប្រិយមិត្តដោយសារតែអស់សំណួរហើយខ្ញុំមានមួយនាទីទៀតបាទធានីព្រំហ៊ុនធានីព្រំមិនមែនជាសំណួរទេពេជ្រសុបិនបាទអញ្ចឹងមិនមែនជាសំណួរទេខ្ញុំសូមតែបញ្ចប់ការផ្សាយផ្ទាល់តែត្រឹមនឹងចុះសូមអរគុណប្រិយមិត្តដែលបានតាមដានទស្សនាការផ្សាយផ្ទាល់នេះតាំងពីដើមរហូតដល់ចប់ប្រិយមិត្ត Share វីដេអូនេះទៅកាន់ប្រិយមិត្តដទៃទៀត Video សូនតារាទៅដល់ទីណាការផ្លាស់ប្ដូរផ្នត់គំនិតទៅដល់ទីនោះការផ្លាស់ប្ដូរផ្នត់គំនិតទៅដល់ទីណាការយល់ដឹងទៅដល់ទីនោះការយល់ដឹងទៅដល់ទីណាហ៊ុនសែនចប់ទៅដល់ទីនោះស្ដាប់សូនតារាកើនបញ្ញាស្ដាប់គំវិសនាកើតខួរក្បាលនេះស្ដាប់ហ៊ុនសែនកើតប្រកចិត្តប្រិយមិត្តយើងជួបគ្នាសារជាថ្មីម្ដងទៀតនៅថ្ងៃស្អែកតាមពេលវេលានិងម៉ោងដដែលសូមអរគុណសូមជម្រាបលារាត្រីសួស្តី